ឯកិរិយាអ្នកមាសការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះតាមានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ្ញាធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយនៅក្នុងថ្ងៃនេះគឺថ្ងៃពុទ្ធយើងជួបគ្នាក្នុងការសិក្សាមេរៀនព្រះអភិធម្មបរិច្ឆេទទី1ជើញញាតិញោមឆ្លើយសំណួរប្រចាំសប្តាហ៍របស់យើងគឺអហិតកចិត្តមានន័យដូចម្តេចជើញញោមប៊ុនជាងលីកណាមស្ការលោកចក្រូកណាសូមឱកាសឆ្លើយសំណួរទី1តើអហេតកៈមានន័យដូចដូចអង្គធម៌បានដល់អ្វីកណាសូមឆ្លើយអហេតកៈធម៌ទាំងឡាយណាដែលប្រព្រឹត្តឡើងដោយពុំមានហេតុណាមួយប្រកបជាមួយធម៌នោះហៅថាអហេតកៈអង្គធម៌បានដល់អហេតកៈ18ចិត្តចេតសិក12វិឆន្ទៈរូប28និព្វាន1អគុណលោកម្ចាស់គ្រូញោមលោកលិនសូមនមស្ការលោកម្ចាស់គ្រូទីសំណាក់សូមគោរពលោកម្ចាស់គ្រូនមស្ការលោកម្ចាស់លោកគ្រូអោនសូមគោរពបងប្អូនយុវជនទាំងអស់កាលណាសូមឆ្លើយសំណួរទី2តើវិធ័យចិត្តកើតឡើងដោយហេតុអ្វីខ្លះវិធ័យចិត្តកើតឡើងដោយហេតុ3ទី1អតីតកម្មអំពើដែលមនុស្សម្នាក់បានមកពីអតីតមានទាំងល្អនិងអាក្រក់ទី2វត្ថុ6មានចក្ខុវត្ថុសោតវត្ថុទិញវត្ថុជីវហវត្ថុកាយវត្ថុនិងហតិយវត្ថុទី3អារម្មណ៍6មានរូបារម្មណ៍សទ្ធិរម្មណ៍វណ្ណារម្មណ៍រសារម្មណ៍ផតពីរម្មណ៍និងធម្មរម្មណ៍សូមអរគុណចា៎ញោមហឹមសកិមគណៈសូមនមស្ការថ្វាយព្រះលោកម្ចាស់គ្រូនិងនមស្ការលោកម្ចាស់គ្រូព្រះអង្គនិងជម្រាបសួរញាតិធម៌ទាំងអស់ខ្ញុំគណៈសូមឆ្លើយនៅសំណួរទី3វិបាកកម្មមានន័យដូចម្តេចវិបាកកម្មមានន័យថាជាផលដ៏ឆ្អិនរបស់កម្មគឺកុសលកម្មនិងអកុសលកម្មគណៈសូមអរគុណលោកម្ចាស់គ្រូមួយទៀតគណៈសូមនមស្ការលោកម្ចាស់គ្រូនមស្ការលោកម្ចាស់គ្រូព្រះអង្គគ្រប់ជម្រាបសួរដល់បងបងធម្មញាទាំងអស់ចាខ្ញុំគណៈសូមឱកាសឆ្លើយសំណួរទី4ចូលបញ្យលចក្ខុវិញ្ញាណជាអកុសលវិបាកគណៈចក្ខុវិញ្ញាណជាអកុសលវិបាកចិត្តប្រព្រឹត្តទៅជាមួយនឹងឧបេក្ខាវេទនាឃើញរូបมันល្អឧទាហរណ៍ថាយើងឃើញសព្វជិះតង់ឬជិះម៉ូតូទៅសោះឃើញពស់ថ្នាក់ប្រើនៅពីមុខចឹងទៅហើយឬក៏ការដើរចឹងទៅឃើញជាន់លាមកឆ្កែឆ្មាចឹងលោកចាស់គណៈចឹងគណៈសូមអរប៉ុណ្ណឹងសាធុសាធុខ្ញុំស្រីនេះខ្ញុំសូមស្រីនេះចូលឡានចូលអូនស្រីនេះចូលចាក់ក្រូវឆ្លើយមិញខ
ខ្ញុំស្រីនេះទៅណាអត់លឺមាត់អត់មានអត់និយាយទេរកអ្នកជួយរវល់ឬក៏មិនខ្ញុំសុខលក្ខណាស៊ីវលៀងក៏បានកណានិមស្ការលោកចាស់គ្រូអូខេអត់កណាអត់បានមើលមេរៀនផងលោកចាស់គ្រូកណាសុំកម្មាទោសផងទៀនកកណណាានេះអត់ចេះខ្ញុំកណាសូមម្ចាស់គ្រូគ្រូនេះត្រីនចេាស់ចគ្ឹរងូម្ចាស់មកហើយម្ចាស់មកកណាឡាយដាច់អ៊ីនធឺណិតដល់វគ្គឆ្លើយជំនួសដាច់អ៊ីនធឺណិតកណាថ្វាយអង្គមលោកម្ចាស់គ្រូពីចង្ងាយនឹងលោកម្ចាស់គ្រប់ព្រះអង្គនឹងគោរពជម្រាបសួរបងបងញាតិបត្រនៅក្នុងគ្រប់ទាំងអស់គ្នាខ្ញុំសូមបទី5តើចក្ខុវិញ្ញាណកើតដោយហេតុអ្វីខ្លះចម្លើយចក្ខុវិញ្ញាណកើតព្រោះមានហេតុ4យ៉ាងទី1ចក្ខុប្រសាទមិនទាន់បែកធ្លាយទី2ព្រោះមានរូបមកកាន់កន្លងទី3អាស្រ័យដោយពន្លឺទី4មានមនសិការជាហេតុចិត្តមនសិការមានន័យថាតើតើយើងដាក់ចិត្តមើលដែរបានឃើញបើយើងអត់បានដាក់ចិត្តទេគឺអត់ឃើញទេលោកម្ចាស់អរគុណលោកម្ចាស់គ្រូអឺស្ដាប់ថ្ងៃចឹងយើងកែចំណាយរួមហើយអត់ថ្ងៃនេះសប្តាហ៍នេះផ្លេចដាក់ឲ្យញាតិញោមសូត្រមេរៀនទៅហ្នឹងហើយទេចាំសូត្រសប្តាហ៍ក្រោយទៅទៅរៀនបានតិចដែរចឹងកំណែសម្រាប់លំហាត់សប្តាហ៍នេះគឺអហេតុកចិត្តដែលមិនប្រកបដោយហេតុលោកពីអង្គចេញអង្គពីណាមកចិត្តមិនប្រកបដោយហេតុអង្គធម៌បានដែរហេតុកចិត្តដើម្បីចិត្តសឹកទៅវាចន្ទៈរូប28តែចិត្តកើតដោយហេតុ3អតីតកម្មគឺល្អអាក្រក់នឹងឯងហើយវត្ថុ6មានចក្ខុប្រសាទជាដើមនិងអារម្មណ៍6មានរូបអារម្មណ៍ជាដើមពាក្យថាវិបាកមានន័យថាផលឬក៏ភាពទុំជោឬក៏ផលដែលឆ្អិនឬក៏ភាពឆ្អិនរបស់កម្មដែលត្រូវចេញមកឲ្យផលនោះឯងចក្ខុវិញ្ញាណដែលជាអកុសលវិបាកឧទាហរណ៍ដូចដើរតាមផ្លូវឃើញលាមកលូទឹកស្អុយណែជានេះចង់និយាយជាដើមហ៎ចិញ្ចៀនមកធ្វើអីណែសត្វតិរិឆានជាដើមហ្នឹងហើយចឹងសត្វតិរិឆានដែលយើងឃើញហ្នឹងចក្ខុវិញ្ញាណហ្នឹងក៏ជាអកុសលវិបាកដែរចក្ខុវិញ្ញាណកើតដោយហេតុ4ចក្ខុប្រសាទតាន់បៃធ្លេធ្វើរូបមកកាន់កន្លងព្រោះដោយស្រ័យពន្លឺនិងមានមនសិការជាហេតុចិត្តប៉ុណ្ណឹងឯងតោះតោះឡើយយើងចូលមេរៀនតប៉ុន្តែមុននឹងចូលអញ្ញោមវិគីសួរសិនចាំនិយាយព័ត៌មានតិចញោមវិគកីណាតោះសនាការចាស់គ្រូកណាឆ្ងល់សំណួរទី1លោកចាស់គ្រូដាក់អីសួររអអាហេតុកៈអត់មានដាក់ចិត្តទេតែពេលអីលោកចាស់ឆ្លើយអាហេតុកៈចិត្តវិញ
អហេតុកៈនឹងអហេតុកៈចិត្តនឹងវាអូខអុាសត្គម្នាាអញ្ចឹងអាត្មាសួរតែអហេតុកៈតែមិនសួរចិត្តណាអត់មកផតែងអហេតុកៈមានន័យដោយម្តេចអង្គធម៌បានដល់អ្វីខ្លះយើងលុអបត់ទឹមកានចិសត្តួរចេចញិត្តទៅអាត្មាច្រឡំខ្លួនឯងនេះដាក់សភាវៈมันសភាវៈធម៌ចឹងទៅมันប្រកបដោយហេតុចេះតែណាចឹងសភាវៈធម៌ហ្នឹងมันសំដៅយកតែចិត្តទេសភាវៈធម៌បានដល់ចិត្តចេតសិករូបហ្នឹងឯងណាត្រូវហើយញោមអាត្មាភ្លេចចាប់អារម្មណ៍ខ្លួនឯងទៅសេភ្លេចនឹកឃើញកន្លែងនឹងថែមនិព្វានមួយទៀតមែនលោកចាអង្គធអានពៀនតាមិនថែមនិព្វានមួយទៀតកណារប្រាប់តែចេះក្រត់ដាក់លេចនេះវល់ពេកទៅសេចម្លើយចុះឡើងចុះឡើងចង់វែងមិននឹងចង់វែងម៉ោងទៀតចាំមើលម៉ោងហ่ะម៉ោងនេះតាតាអញ្ចឹងប៉ុណ្ណឹងទេចាំច្រឡំម៉ោងមិញហ្នឹងចឹងថ្មអានមញ្ញូតអលសិនចាស់ចាំញាតញោមសួរចាំលើកដៃកុំឲ្យបាក់អ្នកបាត់ព្រោះអត់មានខុសហោះផងចឹងអឺដោយសារអាត្មាប្រកាសគ្រប់ក្រុមហើយនៅតែថ្នាក់ចិត្តមួយអត់តន់ប្រកាសសម្រាប់ធម្មទានអឺដែលនឹងត្រូវបោះពុំហ្នឹងហើយហើយកម្រិតខ្ពស់កម្រិតបោះឆ្នោតទី8ឯណោះប៉ុន្តែអាត្មាបោះចែកទូទៅសម្រាប់អ្នកដែលប្រាថ្នារៀនហើយញាតិញោមថ្នាក់ទី1ហ្នឹងក៏អាចទទួលសិភៅនឹងຕົកណាបើសិនជាត្រូវការប្រគំតរៀនដល់ទេហើយធ្លាប់បោះមុនមុនមកចែកជាច្រើនអស់អស់ញាតិញោមរៀនក្រៅក្រៅតាមសួររាល់អស់សិភៅនឹងហ្នឹងហើយអញ្ចឹងកុំឲ្យថាប្រកាសចែកចែកដល់ពេលប្រកាសចូលរួមញាតិញោមមិនបានដឹងអញ្ចឹងញាតិញោមចង់ចូលរួមអាចចូលរួមជាធម្មទានបានហើយមិនចូលរួមក៏បានតាមញាតិញោមទេមិនបង្ខំទេហើយអាមានពីរជម្រើសក្នុង1000ក្បាលហ្នឹងក្នុង1ក្បាល7900បាទ1500ក្បាលគឺ1ក្បាល6900ខុសគ្នា1000អញ្ចឹងអាតាមជាក់ស្ដែងណាតាមប្រាក់ដែលមានជាក់ស្ដែងមានប៉ុណ្ណាក៏បោះប៉ុណ្ណឹងមានច្រើនបោះច្រើនមានតិចបោះតិចតាមជាក់ស្ដែងតែយ៉ាងតិច1000ក្បាលបោះកាន់តែតិចកាន់តែថ្លៃបោះកាន់តែច្រើនកាន់តែតម្លៃវាចុះអញ្ចឹងអាប៉ុណ្ណឹងទេហើយញាតិញោមដែលចូលអាអាចផ្ញើមកអាត្មាផ្ទាល់ព្រោះផ្ញើទៅក្នុងក្រុមយុវជនអត់ការទេហ្នឹងគឺចាត់ចែងផ្សេងគ្នាទេនេះគឺផ្ញើមកអាត្មាចូលមកក្បាលក៏បានហ្នឹងហើយគេថាខ្មែរថា2ដុល្លារចឹងហ្នឹងហើយខ្វះ100រៀល7900អញ្ចឹង
ប៉ុណ្ណឹងណានេះជាដំណឹងធម្មទានដែលអាត្មាប្រកាសគ្រប់ថ្នាក់ទាំងអស់ដែលបានបង្រៀន អញ្ចឹងបន្តទៅញាតិញោមសិលសប្តាហ៍មុនយើងមកដល់បរិកបៈទាំងពីរហ្នឹងណាចូលមេរៀនយើងវិញបរិកបៈអដ្ឋារម្មជាសភាវៈអនិដ្ឋារម្មបរិកបៈអនិដ្ឋារម្មជាសភាវៈអដ្ឋារម្មនឹងបានពន្យល់ឲ្យអស់ហើយឥឡូវនេះតើតោងនឹងបរិកបៈទាំងពីរនេះលើកឡើងថាតើតោងនឹងសភាវៈ5ចំណុចដែលតើតោងនឹងបរិកបៈហ្នឹងលើកមានមូលហេតុ5តើឲ្យឈ្មោះថាជាបរិកបៈ5ហ្នឹងមានន័យថាម៉េចទី1ដោយសារពិចារណាដល់តួវិបាកការពិចារណាដល់តួវិបាកហ្នឹងគឺវិបាកចិត្តនឹងឯងដែលយើងកំពុងរៀនវិបាកចិត្តអញ្ចឹងពិចារណាយ៉ាងដូចម្តេចពាក្យថាពិចារណាដល់វិបាកគឺដូចជាហោដូចជាកុសលវិបាកកើតឡើងទទួលអារម្មណ៍ក្នុងវិថីចិត្តណាអារម្មណ៍ក្នុងវិថីនោះហៅថាអដ្ឋារម្មណ៍បើអកុសលវិបាកកើតឡើងទទួលអារម្មណ៍ក្នុងវិថីណាអារម្មណ៍ក្នុងវិថីនោះហៅថាអនិដ្ឋារម្មណ៍ណ៎អញ្ចឹងពាក្យថាពិចារណាដល់វិបាកវាមាន2យ៉ាងវិបាកដែលឲ្យផលគឺមានអដ្ឋារម្មណ៍និងអនិដ្ឋារម្មណ៍អារម្មណ៍ល្អនិងអារម្មណ៍មិនល្អហើយអនិដ្ឋារម្មណ៍អានឹងពិចារណាដល់វិបាកគឺល្អគឺល្អអាក្រក់គឺអាក្រក់កែប្រែអត់បានទេប៉ុន្តែមនុស្សអាចត្រិះរិះបានបដូរចិត្តមិនមែនបដូរវិបាកទេវិបាកយ៉ាងណាគឺយ៉ាងហ្នឹងបដូរអត់បានបដូរវិបាកអត់បានទេប៉ុន្តែយើងអាចបដូរចិត្តបដូរជីវន្តចិត្តអញ្ចឹងតួបដូរហ្នឹងគឺតួបរិកប្បៈនឹងឯងមិនបដូរអារម្មណ៍ទេណាអញ្ចឹងដែលយើងសិក្សាមកឃើញបរិកប្បៈ2យ៉ាងហ្នឹងមានន័យថាយើងបដូរអារម្មណ៍អស់យើងបដូរចិត្តឬក៏យើងនិយាយភាសាសាមញ្ញថាបដូរការគិតហ្នឹងហើយព្រះសម្មាសម្ពុទ្ធបញ្យល់ឲ្យសត្វលោកយល់ពីសច្ចធម៌ ឲ្យមនុស្សចេះបដូរការគិតឬក៏បដូរជីវ័ននឹងឯងអត់ឲ្យទៅបដូរអារម្មណ៍ទេតែមនុស្សយើងភាគច្រើនចង់បដូរអារម្មណ៍ច្រើនជាងបដូរចិត្តឧទាហរណ៍តែជួបរឿងមិនល្អប្រាថ្នាថាសូមឲ្យជួបតែរឿងល្អហ្នឹងហើយជួបភាពស្មុគស្មាញជួបអកុសលវិបាកសោវិបាកហ្នឹងគឺតាមចក្ខុវិញ្ញាណសោតវិញ្ញាណអីចឹងបានឃើញបានឮអារម្មណ៍មិនល្អជាដើមហ្នឹងគឺអត់ចង់ជួបឯងហ្នឹងហើយអត់ចង់ជួបអញ្ចឹងចង់បដូរអារម្មណ៍ទៅបដូរមិនបានហ្នឹងហើយចង់បដូរវិបាកបដូរមិនបានបដូរមិនក៏បដូរមិនបានដែរ
យើងរស់នៅកន្លែងហ្នឹងថាពិបាកចង់ទៅរស់នៅកន្លែងផ្សេងគេលោវិលែងជួបបញ្ហាហ្នឹងហើយបដូរយើងអាចបដូរបានបដូរទីតាំងតែមិនប្រកាសទេបើសិនជាអកុសលវិបាកនៅមានទៅនៅព្រៃក៏ដោយវិខទៅនៅព្រៃក៏ដោយក៏ជួបរឿងដែរជាងការវាទាស់សង្កាត់ជួបជាមួយមេស្វាទៅក្នុងព្រៃហ្នឹងហើយទាំងការជួបដំរីទៅសត្វការចិត្តអង្គខ្លះគឺទៅសង្ងមកម្មដ្ឋានមែនណាទៅជួបខ្លាដេញខាំក្នុងព្រៃនោះនឹងមានអត្ថកថាសម្ដែងស៊ីលោកថ្ងៃមួយថ្ងៃមួយដេញខាំលោកហ្នឹងហើយយើងគិតពីមនុស្សថាជួបមនុស្សក្នុងស្រុកហ្នឹងអញ្ញែអញ្ញែខ្ញុំឲ្យមនុស្សជេរខ្ញុំឲ្យមនុស្សរំខានទៅព្រៃហ្មងទៅគិតពីពាក្យរំខានពាក្យជេរពាក្យទាស់ចិត្តរបស់មនុស្សតាមសោតវិញ្ញាណហ្នឹងហើយទៅជួបខ្លាក្នុងព្រៃជួបតោក្នុងព្រៃជួបស្វាក្នុងព្រៃហ្នឹងហើយបាក់ចិត្តណាគេថាមកបួសមកជួបរឿងជួបដូនជីលោកឆ្លោះគ្នាក្នុងវត្តទៀតហ្នឹងលោកក៏ចេះឆ្លោះគ្នាដូនជីក៏ចេះឆ្លោះគ្នាហ្នឹងហើយកិច្ចណារួច ព្រះសម្មាសម្ពុទ្ធជាមនុស្សកំពូលបុណ្យនៅក្នុងលោកហើយជួបរឿងថឹកអកុសលវិបាកសឹងតែរាល់ថ្ងៃជួបមនុស្សកើតទុក្ខមករកព្រះអង្គហ្នឹងហើយហៅថាអកុសលវិបាកជួបរឿងរ៉ាវដែលគេនិយាយប្រាប់ជួបភិក្ខុប្រឹកខុសចេះចោះបញ្ញត្តិសិក្ខាបទរាល់តែថ្ងៃហ្នឹងគេរៀបការព្រះអង្គអើយភិក្ខុអង្គនេះចេះចោះនៅចន្លោះស្រុកកើតទេណាគេមករៀបការហ្នឹងសារអកុសលវិបាកតាមសោតវិញ្ញាណណាហ្នឹងហើយប៉ុន្តែបើពិចារណាដោយបរិកម្មៈអកុសលវិបាកនៅតែជាអកុសលវិបាកតាមសោតវិញ្ញាណសម្បីព្រះសម្មាសម្ពុទ្ធក៏ដោយប៉ុន្តែព្រះអង្គមានយោនិសោមនសិការៈអញ្ចឹងបដូរជីវ័នហ្នឹងទៅជាកិរិយាមិនបដូរជីវ័ននេះជីវ័នព្រះអង្គជាកិរិយាហ្នឹងហើយប៉ុន្តែបដូរការគិតរឿងនៅតែដដែលស្ថានភាពនៅតែដដែលតែការគិតផ្លាស់ប្ដូរពេលដែលការគិតផ្លាស់ប្ដូរคล้ายទៅជាមនុស្សដទៃណាស្ថានភាពនៅតែដដែលតែចិត្តមិនដដែលរឿងនៅតែដដែលតែផ្លូវចិត្តរបស់យើងមិនដដែលផ្លូវចិត្តរបស់យើងល្អជាងមុនណាដូចញាតិមិញថ្មមកហ្នឹងមើលញោមគាត់រៀបរាប់ពីភាពលំបាកណាធ្លាប់ជួបគាត់ពីមុនមុនមកគាត់ឲ្យជួយដោះស្រាយបញ្ហាអញ្ចឹងសួរគាត់ថាបញ្ហាញោមមិនហើយហ្នឹងហើយបញ្ហាកាន់តែធ្ងន់ជាងមុនសេដ្ឋកិច្ចក៏បាក់រឿងគ្រួសារក៏ពិបាកអញ្ចឹងទៅអញ្ចឹងអាត្មាសួរថាចុះបើស្ថានភាពកាន់តែលំបាកជាងមុនអញ្ចឹងតែញោមត្រូវធ្វើយ៉ាងម៉េចហ្នឹងហើយអញ្ចឹងហើយក៏មិនមានតែគាត់ទេមានអ្នកផ្សេងផ្សេងទៀតដែរក៏បានសួរសំណួរបែបទំនងនឹងដូចគ្នាគឺថាឥឡូវនឹងស្ថានភាពកាន់តែលំបាកជីវភាពកាន់តែលំបាកតែចិត្តរបស់ញោមលំបាកជាងមុននេះគាត់ថាអត់មុននឹងជីវភាពពិបាកអាចិត្តពិបាកជាងដល់ទៀតដែរជីវភាពកាន់តែពិបាកវាតែចិត្តស្រួលជាងមុនណាថាម៉េចចឹងមកពីយើងផ្លាស់ប្ដូរការគិតតាម
ការណែនាំតាមការប្រាប់អាត្មាអញ្ចឹងណាហ្នឹងហើយព្រោះវិជ្ជាសេដ្ឋកិច្ចពិបាកណាស់ណាដែលចង់ឲ្យពិបាករស់ស៊ីចង់ឲ្យតែមានហ្នឹងហើយណាស់ណាចង់ឲ្យពិបាកវាអត់មានណាស់ណាចង់ហើយអញ្ចឹងស្ថានភាពកាន់តែដាបទៅកាន់តែលំបាកទៅតែចិត្តពីមុនហ្នឹងលេបថ្នាំមួយថ្ងៃមួយគ្រាប់ពីរគ្រាប់បើមិនលេបដេកអត់លក់ឥឡូវផ្ដាច់ថ្នាំចោលនៅតែដេកលក់ហ្នឹងហើយតែមិនមែនញញឹមកើតមិនមែនរីករាយកើតមកជួបអាត្មាហ្នឹងព្រោះតែរីកចម្រើនជាងមុនទេតែវាទៅជាសบายចិត្តជាងមុនមិនមែនអព្រោះជួបបញ្ហាទេតែព្រមទទួលបញ្ហាហ្នឹងហើយកន្លែងហ្នឹងឯងជាការបដូរការគិតវិបាកនៅតែដដែលកន្លែងហ្នឹងឯងដែលចូលនៅក្នុងពាក្យថាបរិកប្បៈហ្នឹងហើយអញ្ចឹងបរិកប្បៈជាមួយនឹងណែពីរហ្នឹងអដ្ឋារម្មហើយនឹងអនថារម្មសេកាទេអនថារម្មពីរហ្នឹងអញ្ចឹងបើយើងពិចារណាដោយវិបាកនៅតែល្អនៅតែល្អក្រក់នៅតែល្អក្រក់តែជីវ័នរបស់យើងហ្នឹងតែជាផ្លាស់ប្ដូរបរិកប្បៈហ្នឹងមានពីរយ៉ាងហ្នឹងជាមួយនឹងអារម្មណ៍ពីរហ្នឹងនៅតែជាបរិកប្បៈអត្ថារម្មណ៍ប្រកបអីញោមបើសភាវៈហ្នឹងវាជាសភាវៈអត្ថារម្មណ៍វាជាប្រកបអីចាំមេរៀនហ្នឹងជាអនថារម្មណ៍លោកចុះអនថារម្មណ៍លោកម្ចាស់ប្រកបអនថារម្មណ៍ចុះអនថារម្មណ៍សភាវៈអនថារម្មណ៍វាជាប្រកបអីអត្ថារម្មណ៍អត្ថារម្មណ៍ណែអត្ថារម្មណ៍លោកម្ចាស់បរិកប្បៈអនត្ថារម្មណ៍ចឹងជាមួយគ្នានឹងរឿងផ្លាស់ប្ដូរហ្នឹងចឹងអានេះអាកន្លែងនេះស្ថានភាពរបស់អាត្មាសួរបន្ថែមមួយទៀតបើសភាវៈអត្ថារម្មណ៍នឹងដើម្បីឲ្យបរិកប្បៈនឹងបានបរិកប្បៈវិមានណាបើយើងគិតពីយោនិសោនិងអយោនិសោវាចូលមួយណាជាយោនិសោឬក៏អយោនិសោអត្ថារម្មណ៍ញាណយំស្ពេបអត្ថារម្មណ៍ជាយោនិសោឬអយោនិសោយោនិសោចាក់ក្រយោនិសោនិសោយោនិសោទាំងអីចាសភាវៈអត្ថារម្មណ៍ចាក់គ្រូដល់ពេលបរិកប្បៈអនត្ថារម្មណ៍ចឹងមានតែគិតដោយអយោនិសោអយោនិសោបន្ត្រយចាអ្នកសិការៈមានពេលមានយោនិសោយោនិសោម្នាក់សិអាម្នាក់សិការៈអយោនិសោអយោនិសោមែនទេការមានពីរយ៉ាងហ្នឹងអញ្ចឹងនៅក្នុងទាំងពីរយ៉ាងហ្នឹងមិញញាតិញោមណា
អាយុនិសោណាត្រឹមត្រូវគឺអាយុនិសោដល់កន្លែងយោនិសោវាទៅជាអនិដ្ឋារមវិញបើយើងត្រេះរិះដោយមិនល្អត្រេះរិះមិនល្អជាមួយនឹងសភាវៈដែលល្អរឿងល្អតែយើងត្រេះរិះឲ្យទៅជារឿងមិនល្អជួបអត្ថារម្មណ៍សោះប៉ុន្តែយើងទៅជាកើតអកុសលជីវ័នណែអានឹងវិបាកគេល្អសោះតែខ្លួនឯងតែជាគិតមិនល្អឧទាហរណ៍ដែលយើងគ្រប់លើពីការជួបប្រសងជួបព្រះសម្មាសម្ពុទ្ធអីចឹងទៅយើងមិនជ្រះថ្លាតាមពិតអារម្មណ៍ល្អសោះដល់មួយទៀតអនិច្ចារម្មណ៍វាជាប្រកបអត្ថារម្មណ៍វាជាយោនិសាវិញហ្នឹងហើយរឿងហ្នឹងមិនល្អទេប៉ុន្តែយើងត្រេះរិះឲ្យទៅជារឿងល្អជួបវិបត្តិជួបសេដ្ឋកិច្ចទេអាត្មាលើកមិញអញ្ចឹងគាត់ជួបស្ថានភាពមិនល្អផ្សេងផ្សេងនៃអាត្មារយៈនេះក៏បានទទួលឆាទទួលទូរស័ព្ទអីខ្លះមិនដឹងអ្នកណាផ្ដល់លេខផ្ដល់អីឲ្យទេគេតែខលមកខ្លះដែរស្គាល់ផងមិនដឹងពីណាវិន័យមកតែអត់មានខលក្នុងបំណងក្រៃខលសួរឲ្យជួយដោះស្រាយវិបត្តិខ្លះរឿងកូនខ្លះរឿងគ្រួសារខ្លះរឿងផ្សេងផ្សេងចម្រោះប៉ុន្តែណារឿងទាំងអស់ហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងចង់ឲ្យបដូរស្ថានភាពហ្នឹងតែបដូរមិនបានទេញាតិញោមបដូរចិត្តបានអាត្មាពន្យល់ឲ្យញាតិញោមបដូរទៅការគិតទេអត់ឲ្យអាត្មាមិនអាចជួយញោមឲ្យប្រសើរសេដ្ឋកិច្ចឲ្យល្អជាងមុនប្រសើរជាងមុនគឺអាត្មាអត់អាចជួយបានទេពធនេគាឲ្យអាត្មានឹងទៅជួយសងធនេគាក៏អាត្មាមិនអាចជួយបានដែរនឹងឯរឿងដែលជួយបានត្រឹមឲ្យញោមមានយោនិសោមនសិការៈហើយមានបញ្ញាញោមនឹងដោះស្រាយ ដោយតែល្អឯងណាយោនិសោកើតឡើងហ្នឹងចឹងដោះស្រាយភាពតានតឹងផ្លូវចិត្តបន្ថែមអាចពាក់មួយវាលំបាកមួយហើយលំបាកផ្លូវកាយថែមលំបាកផ្លូវចិត្តទៀតអានឹងវាកាន់តែធ្ងន់ធ្ងរហ្នឹងហើយអញ្ចឹងយើងព្រមទទួលនៅវិបាកព្រមទទួលចាប់ហើយមានចាប់រឿងឯងដោះស្រាយផ្លូវចិត្តរបស់យើងបានគេចេះតែពាក្យតែចាប់នេះគឺមិនមែនចាប់បញ្ហាទេចាប់ដំណោះស្រាយទទួលព្រមការពិតតាមផ្លូវចិត្តនឹងយើងពិចារណាដល់វិបាកហ្នឹងថាប្រេកັບបាក់ក្នុងវិបាកតើបានទេញោមផ្នែកទី1តន់លោកចាអត់តន់លោកចាគ្រូបានទេអត់តន់បានសំខាន់នៅទីនេះលោកអត់ចេញតាមទឹកខំតបាក់គេអត់ឡូតមកតាម Zoom ដែលឡូត draw នៅក្នុង PowerPoint ទៅវិញចំណុចទី2ពិចារណាដោយមជ្ឈត្តបុគ្គលមជ្ឈត្តបុគ្គលហ្នឹងគឺបុគ្គលជាន់កណ្ដាលឬក៏បុគ្គលថ្នាក់កណ្ដាលអញ្ចឹងយើងពិចារណាដល់បុគ្គលជាន់កណ្ដាលហ្នឹងយើង
នឹងអត់នឹកឃើញដល់បុគ្គលដែលខ្ពង់ខ្ពស់ជាងយើងពិសេសពិសេសដូចជាព្រះបាទមន្ទីរតុព្រះបាទសិទុសនៈអីជាដើមទេឬក៏អ្នកដែលថោកទាបបំផុតមនុស្សចន្ទដៀលឬក៏សត្វតិរិច្ឆានទេព្រោះបុគ្គលទាំងអស់ហ្នឹងมันជាហៅថាมันជាមេត្តានមេត្តានមេត្រខានក្នុងទីនេះទេអញ្ចឹងបើសិនជាយើងគិតពិចារណាដល់បុគ្គលធម្មតាធម្មតាគិតទៅដល់បុគ្គលធម្មតាធម្មតាអ្នកដែលស្មើនឹងយើងយើងលើកចិត្តរបស់យើងណាបរិកម្មៈហ្នឹងយើងត្រិះរិះបុគ្គលទាំងអស់ហ្នឹងថាអ្នកទាំងអស់ហ្នឹងវាស្មើតែនឹងយើងដែរបាក់ផាតែនឹងយើងវាមានអត់មានអីពិសេសជាងយើងទេដូច្នេះជួបបុគ្គលណាក៏ដោយយើងឃើញថាវាមានរឿងដូចតែគ្នាមានបញ្ហាដូចតែគ្នាការរស់នៅប្រហាក់ប្រហែលតែគ្នាវាអត់មានរឿងអីដែលយើងត្រូវការຕົកឬក៏ត្រូវមានការគិតមិនល្អក៏អត់ដែរអញ្ចឹងកន្លែងហ្នឹងលោកថាជាផ្នែកមួយនៃបរិកម្មៈដែរបើយើងពិចារណាឃើញថាមនុស្សម្នាក់ម្នាក់គឺស្មើគ្នាដោយជាតិអជារាដោយជាតិដោយការរស់នៅហ្នឹងអញ្ចឹងយើងក៏ជាសុខជាមួយគ្នាតែហ្នឹងជាស្រ័យញោមបន្ទុកយើងនេះអត់មានយកវត្តមានអីទេញោមបាច់ទៅសេទេណាហ្នឹងក៏ស្មាតបាន notification ដាក់ notification បានបិទអញ្ចឹងញោមផ្ញើឲ្យវាលោតតឹងញោមកុំច្រឡំថ្នាក់ថ្នាក់ណាយកចាំកត់ថ្នាក់ណាមិនយកមិនកត់ទេណែអញ្ចឹងគឺតើអាយយកចូលរៀនទៅបានទេអញ្ចឹងនៅក្នុងហ្នឹងគឺប៉ុណ្ណឹងណែដល់ទី3គឺពិចារណាដោយទ្វារទ្វារនេះគឺតកតងទៅនឹងទ្វារទាំងអស់6ទ្វារមានចក្ខុទ្វារសោតទ្វារឃានទ្វារជីវហទ្វាររហូតដល់មโนទ្វារចឹងក្នុងទ្វារនីមួយនីមួយហ្នឹងឧទាហរណ៍ថាចក្ខុទ្វារតាមផ្លូវភ្នែកឃើញវត្ថុមាន2យ៉ាងគឺឃើញវត្ថុស្អាតនិងវត្ថុមិនស្អាតវត្ថុស្អាតហៅថាអដ្ឋារម្មណ៍វត្ថុមិនស្អាតហៅថាអនដ្ឋារម្មណ៍ឧទាហរណ៍ថាចក្ខុទ្វារណាឃើញវត្ថុស្អាតរបស់ភ្នែកហ្នឹងហើយប៉ុន្តែក្នុងវត្ថុហ្នឹងស្អាតតែក្លិនវាស្អុយរបស់តែមួយណាដូចជាផ្កាវល្លិផោមផ្កាវល្លិផោមផ្កាស្អាតតែក្លិនស្អុយយ៉ាងមកគេឲ្យឈ្មោះថាផ្កាវល្លិផោមដែលក្លិនវាដូចផោមណាគេយកធ្វើទីថ្នាំអីផ្សេងផ្សេងហ្នឹងអញ្ចឹងកន្លែងហ្នឹងហៅថាជាតាមភ្នែកជាអដ្ឋារម្មណ៍តាមច្រមុះជាអនិច្ចារម្មណ៍របស់តែមួយប៉ុន្តែយើងពិចារណាដោយទ្វារមានលក្ខណៈខុសគ្នាហ្នឹងហើយវាប្រែប្រួលមួយជាអដ្ឋារម្មណ៍មួយទៅជាអនិច្ចារម្មណ៍ក្នុងវត្ថុតែមួយពេលដែលវាប៉ះច្រមុះវាជាអនិច្ចារម្មណ៍
ដូចឧទាហរណ៍ដូចផ្លែម្ទេសផ្លែម្ទេសវាយើងមើលរូបជាអត្ថារម្មណ៍តាមភ្នែកចក្ខុវិញ្ញាណឃើញរូបម្ទេសហ្នឹងគឺជាអត្ថារម្មណ៍តាមភ្នែកប៉ុន្តែបើយកម្ទេសហ្នឹងមកទទួលទានហ្នឹងហិលហិលហ្នឹងវាទៅជាអនត្ថារម្មណ៍វិញហ្នឹងវាក្តៅហើយអាចតួហិលហ្នឹងវាតួក្តៅដែរតាមកាយវិញ្ញាណណាធ្វើឲ្យកហល់កាហាយរហូតចូលក្នុងពោះក្នុងអីជឺពោះទៅទៀតហ្នឹងហើយហ្នឹងហិលហ្នឹងក៏ជាអនត្ថារម្មណ៍ក្លែងយកភាពក្តៅកាហាយហ្នឹងឬបើយើងយកមញីភ្នែកឬក៏ហាន់ទៅខ្ទាតចូលភ្នែកផាច់ណាក្តៅកាហាយភ្នែកអញ្ចឹងវាទៅជាអនត្ថារម្មណ៍តាមកាយវិញ្ញាណតាមកាយទ្វារអញ្ចឹងក្នុងប្រទេសមួយហ្នឹងវាពិចារណាទៅដល់ទ្វារទាំង6ហ្នឹងវាមានពេលប្រែប្រួលអញ្ចឹងតាមទ្វារប្រែប្រួលតាមទ្វារនៅវាឈឺផ្សាតាមផ្នែកអញ្ចឹងទៅហ្នឹងអញ្ចឹងហូតដល់មនោទ្វារហ្នឹងក៏ទៅតាមនឹងដូចគ្នាអញ្ចឹងមានន័យថារបស់មួយវាប្រែប្រួលទៅតាមទ្វារនីមួយនីមួយអញ្ចឹងបើយើងពិចារណាយើងនឹងកើតគិតថាតើម្ទេសហ្នឹងឯងវាជាអត្ថារម្មណ៍ឬអនត្ថារម្មណ៍គាត់ណឃើញស្អាតក៏ដោយតែខ្ញុំមិនចូលចិត្តអត់ចូលចិត្តម្ទេសអត់ចូលចិត្តញ៉ាំនឹងគេថាម្ទេសស្អាតដែរមើលពណ៌វាតែស្អាតក៏ដោយតែខ្ញុំញ៉ាំអត់កើតខ្ញុំឈឺក្រពះវាហើយខ្ញុំអត់ចូលចិត្តញ៉ាំទេណាអញ្ចឹងកន្លែងហ្នឹងយើងពិចារណាយើងគិតថាម៉េចណាយើងឃើញថារបស់ហ្នឹងយើងថាជាអនត្ថារម្មណ៍ក្នុងមโนទ្វារតាមពិតអត់ទេវាជាអត្ថារម្មណ៍តាមចក្ខុទ្វារទេតែដោយសារយើងមិនពេញចិត្តយើងប្រទ្រុសក្នុងអារម្មណ៍ហ្នឹងយើងអត់ត្រូវការហ្នឹងហើយចឹងក៏វាប្រែប្រួលទៅតាមហ្នឹងហ្នឹងហើយប៉ុណ្ណឹងញាតិញោមណាប់តាន់ចាស់គ្រូកណាអត់បានលើកដៃអញអើយឧទាហរណ៍ថាអើយឃើញគេឧទាហរណ៍ថាកណាឃើញចលែនអញ្ចឹងវាជាសភាវៈអនត្ថារម្មប៉ុន្តែអើយពិចារណាមកអត្ថារម្មវិញពិចារណាមកទៅចាស់គ្រូកណាឬនឹកមិនឃើញគិតថាអើយហេតុតែគ្នាមិនដឹងតាងកម្មអីបានមកកើតជាសត្វចលែនអញ្ចឹងហើយក៏មិនចាស់គ្រូឡើយហ្នឹងខ្ញុំពិចារណាអត់ចេញមកពីខ្ញុំអត់ចូលចិត្តសលេងហ្នឹងឯងកណាខ្លាចបងខ្ញុំខ្លាចខ្ញុំពិចារណាឲ្យជាអត្ថារម្មណ៍លុះត្រាតែខ្ញុំពេញចិត្តចលេងបាទវាទៅជាអត្ថារម្មណ៍ខ្ញុំត្រេកអរខ្ញុំពេញចិត្តក្នុងវាបើឃើញវាឲ្យខ្លាចឧទាហរណ៍ទៅពិចារណាពុះវែកឲ្យវាទៅអត្ថារម្មណ៍ឯងឃើញឲ្យចង់ឲ្យសម្លាប់វាអញ្ចឹងឃើញឲ្យរាប់ផ្លូវរត់ហ្នឹងអញ្ចឹងឲ្យមកអត្ថារម្មណ៍ឯងកើតចារណាវាអត់ចេញទេសភាវៈខ្លះបើវាអាក្រក់ដោយធម្មជាតិសភាវៈខ្លះយើងចារណាអនិច្ចសត្វតិរិឆានខ្លះអីយើងឆ្កែឆ្មាយើងអាចនឹងគ្រូអាចឲ្យបាយវាស៊ីតែឃើញពូវែកហៅបាក់ដៃមកខ្ញុំឲ្យស្អីស៊ីវាអត់អាចទៅរួចវាអត់ពេញចិត្តជាមួយនឹងរបស់ហ្នឹងណាណាអូចឹងមិនមែនគ្រប់សភាវៈទាំងអស់សុទ្ធតែពិចារណាបានហើយមានសភាវៈខ្លះក៏ពិចារណាបានដែរចឹងចាគ្រូអ่ะអត់ចាណាបាន
ពេលខ្លះយើងគិតហ្នឹងសម្រាប់បុគ្គលម្នាក់ម្នាក់ខ្លះក៏គេពិចារណាបានដែរខ្លះក៏ពិចារណាមិនបានដែរតែមិនមែនគ្រប់រឿងសុទ្ធតែទៅជាអត្ថារម្មណ៍ព្រះកប្បអត្ថារម្មណ៍បានទេគណៈប្រអង្គមចក្រងបាចក្រុតាមកលែងនឹងបើសិនជាពិចារណាថាអាត្មានឹងមានសំណាងបន្តជីវិតមិនកើតជាសត្វដែលឆានចក្រុដែលនឹងកើតអត់គណៈនៅក្នុងទី8ចក្រុអរគុណចក្រុហ្នឹងហើយយើងចារណាអញ្ចឹងក៏បានហើយយើងចារណាចេញនេះចាំចារណាគិតមើលមិនដឹងសាតលែនវាកើតទីស្អីទេមើលទៅរៀងវែងយើងឃើញហ្នឹងក៏មិនគួរត្រេកអរដែរមិនដឹងថាកម្មគ្នាជាកម្មអីเนาะមិនគួរឆ្អឹងមិនគួរខឹងស្អប់ឬក៏មិនពេញចិត្តនឹងវាទេផ្សាយមេត្តាឲ្យវាទៅឲ្យវាឆាប់បានទៅកើតក្នុងកំណើតសុគតិអីចឹងទៅអានឹងយើងមិនអោនអញ្ចឹងវាអាចបានខ្លះនេះទាំងរបស់ខ្លះអ្នកក៏ឃើញអត់បានមកញាតិញោមបើអ្នកឃើញឆ្អៅមកថាចលែនអញ្ចឹងអ្នកខ្លះនិយាយហូបបាយនិយាយរឿងហ្នឹងគេក្អួតមកដែរនឹងអាត្មាភ័យទោសសម្រាប់ញាតិញោមដែរមានការខ្ពើមិនអញ្ចឹងអានឹងវិជ្ជាញោមសួររបស់ដែរវាក៏ក្រិចអញ្ចឹងវាតាមហ្នឹងហើយណែដូចលូទឹកស្អុយឲ្យញញោមពិចារណាមកចេញហើយមកបរិកម្មបអថារមពិចារណាមកណែចង់ហាត់ទៀតឯងវាក៏ទៅគួរដល់ការហាត់លូទឹកស្អុយហ្នឹងវាអត់ទៅរួចណែតោះចឹងទៅទៀតពិចារណាដោយអារម្មណ៍ទី4ណាពិចារណាដោយអារម្មណ៍អារម្មណ៍នេះគឺវាផ្សេងគ្នាពីទ្វារតិចតែក៏ស្រដៀងគ្នាដែរព្រោះអារម្មណ៍គឺសំដៅយកតួសភាវៈដែលឬក៏របស់ឬក៏វត្ថុដែលចិត្តនិងចេតសិកដឹងឬក៏ចិត្តនិងចេតសិកប្រមែងត្រេកអរឬក៏ជាគ្រឿងតោងរបស់ចិត្តនិងចេតសិកជាសភាវៈដែលការរលត់ក្នុងសន្តានរបស់ខ្លួនជាធម្មតាណាបញ្ញាទីទ្វាគឺជារបស់ដែលកើតរលត់នឹងក្នុងសន្តានរបស់យើងចំណែកអារម្មណ៍វាជាបច្ច័យនាំឲ្យចិត្តដឹងខ្លួនឯងអារម្មណ៍ហ្នឹងគឺសភាវៈទាំងឡាយណាដែលចិត្តដឹងឬក៏ត្រេកអររបស់ចិត្តហ្នឹងអញ្ចឹងខ្លួនឯងហ្នឹងដើរតួជាបច្ច័យឲ្យចិត្តនិងចេតសិកដឹងខ្លួនឯងអញ្ចឹងកាលណាពិចារណាដល់អារម្មណ៍វាជាទីតាំងរបស់ចិត្តដែលដឹងខ្លួនវាទៅមកកាន់កន្លងនៃទ្វារហ្នឹងហើយអញ្ចឹងនៅក្នុងអារម្មណ៍ហ្នឹងវាមានច្រើនដោយបុគ្គលម្នាក់លោកដែលបរិកប្បៈវាប្រែប្រួលទៅតាមស្រដៀងនឹងទ្វារដែរឧទាហរណ៍ថាបុគ្គលម្នាក់គាត់រូបស្អាតតែនិយាយសំឡេងមកណាសំឡេងមកគាត់មកបើសិនជារូបក៏ស្អាតសំឡេងក៏ពីរោះអានឹងរូបរបស់គាត់ក៏ជាអត្ថារម្មណ៍សំឡេងរបស់គាត់ក៏ជាអត្ថារម្មណ៍ណ៎ប៉ុន្តែ
បុគ្គលនឹងរូបស្អាតផងសំឡេងពីរោះផងប៉ុន្តែចិត្តអាក្រក់ពឹសពុលពោពេញដោយល្បិចកលកលមានចិត្តរឹងរូសដែលចេះរឹងរូសមានស្ដាប់នរណាទេក្នុងចិត្តរបស់គាត់ហ្នឹងងាយស្ដាប់ណាគាត់ណាគាត់មិនជាមនុស្សប្រើពាក្យអសុរោះអីទេហ្នឹងហើយអញ្ចឹងបុគ្គលបែបហ្នឹងលោកថាអារម្មណ៍ហ្នឹងក៏ជាអនិច្ចារម្មណ៍ហ្នឹងហើយតែជាបរិកបៈអនិច្ចារម្មណ៍អញ្ចឹងរូបនិងសំឡេងរបស់គាត់ល្អប៉ុន្តែគេមិនចូលចិត្តពីព្រោះគាត់ជាមនុស្សជាចេះរឹងរូសណែយើងហៅថាមនុស្សក្បាលរឹងអីចឹងទៅតែបើមើលគាត់សម្បកក្រៅនិយាយល្អពីរោះណែរូបក៏ស្អាតដែរប៉ុន្តែចិត្តអត់ល្អទេណែចឹងកាលក្ខណៈកំណាញ់អីចឹងទៅស្វិតស្វាញអីចឹងទៅហ្នឹងហើយតែបើស្ដាប់ការនិយាយរបស់គាត់គាត់អត់មានទៅនិយាយបៀតបៀននរណាទៅជេរនរណាអីអត់ទេគាត់កំណាញ់ច្រើនរឹងរូសច្រើនបាក់និយាយគ្នាបាក់ទូមានបាក់ថាជាបុគ្គលបដៅក្រអញ្ចឹងលោកហៅថាជាបរិកបៈអនិច្ចារម្មណ៍តែសភាវៈរបស់គាត់ណាសភាវៈរបស់រូបរាងកាយរបស់គាត់ក្តីសំឡេងរបស់គាត់ក្តីល្អទាំងអស់ហ្នឹងប៉ុន្តែបើយើងត្រេះរិះទៅដល់ផ្លូវចិត្តយើងនឹងឃើញថាជាមនុស្សមិនល្អយើងមើលដោយបទេវតតហ្នឹងបទេវតតទៅនិយាយមួយប្របាទអជាតសតោអញ្ចឹងប្របាទអជាតោឃើញបទេវតតមិនមែនទេវតតជាអកុសលវិបាកទេតាមចក្ខុវិញ្ញាណឃើញបទេវតតជាកុសលវិបាករូបលោកស្បង់ជីវោអីជាប្រសំពាក្យសម្ដីបាលោកក៏អត់មានជាបតិណណាដែរលោកនិយាយពយល់ពីរោះមានហេតុផលសំដោយបណ្ឌិតអញ្ចឹងបណ្ឌិតមកមកនិយាយជាទេវតតតែសម្បីពុទ្ធពេលខ្លះណាយក៏បទេវតតដាក់សំណួរខ្លះមានតែព្រះអង្គឧបាសដោះស្រាយអញ្ចឹងគេថាអ្នកដែលស្ដាប់វិភាគណាដោយបទេវតតហ្នឹងឃើញអ្នកខ្លះកាន់ជើងបទេវតតជាងពុទ្ធក៏មានខ្លះដែរហេតុផលល្អតែសន្តានចិត្តអាក្រក់អញ្ចឹងបានពាក្យខ្មែរនិយាយថាចិត្តជាទេវតាអីអាអីអីទេវតាញោមចិត្តចិត្តជាទេវតាជាទេវតាមាត់ជាទេវតាលោកចាស់ណងណងចិត្តជាទេវតាមាត់ជាទេវតាអញ្ចឹងបើយើងដឹងពីជម្រៅចិត្តរបស់មនុស្សហ្នឹងណាយើងដឹងថាមនុស្សហ្នឹងអត់ល្អចិត្តអត់ល្អអញ្ចឹងថ្ងៃក្រោយដឹងទៅវិញផ្អែមមិនក៏ដោយក៏មិនចូលចិត្តដែរគឺដឹងចិត្តហើយដឹងថាអត់ស្រួលហើយផ្អែមហ្នឹងបោកអញទេគ្មានទៅចិត្តល្អដាក់អញទេនិយាយរកតែផលប្រយោជន៍ពីអញអញ្ចឹងទៅថាបោកទេម្នាក់ហ្នឹងទាំងវាទៅជាបរិកប្បអនិច្ចារម្មណ៍តែពាក្យផ្អែមគេនិយាយហ្នឹងក៏នៅតែជាកុសលវិបាកអញ្ចឹងទៅវិញផ្អែមក្នុងន័យពឹសពុលអីយ៉ាងណាក៏ដោយតែពាក្យហ្នឹងជាពាក្យល្អតាមសតវិញ្ញាណអញ្ចឹងវាទៅជាបរិកប្បអនិច្ចារម្មណ៍ជាមួយនឹងសភាវៈអដ្ឋារម្មណ៍ពីព្រោះយើងគិតតែអារម្មណ៍យើងគិតទៅដល់ធម្មអារម្មណ៍របស់គាត់ហ្នឹងផ្លូវចិត្តរបស់គាត់ហ្នឹងឯងជាធម្មអារម្មណ៍ណាអញ្ចឹងมันគួរប្រាថ្នាតែគិតថាមនុស្សនឹងអត់ល្អអញ្ចឹងតាមបានញញុំឡើងហ្នឹងតន់នឹងចក្រណា
ចុះមនុស្សម្នាក់ទៀតពាក្យសម្ដីអាក្រក់តែចិត្តល្អវិញអាហ្នឹងអ្នកខ្លះគេចូលចិត្តដែរពាក្យអាក្រក់តែចិត្តល្អសម្ដីមកមុំមុំមិនបានតែគេចូលចិត្តអាហ្នឹងជាបរិកប្បអីវិញឥតថាអរត់ំអវិរញលោវកិចញាស់គ្រូណាស់ណាស់ហើយអត់ចូលចិត្តទេនិតថារំពេកបៈអត់ថារំវិញលោកចាស់គ្រូអីនឹងសភាវៈសភាវៈអីហ្នឹងសភាវៈជាវៈអនិច្ចារមនិតថារំហ្នឹងហថើយារំពុំចាស់សភាវៈអនិច្ចារមតែបរិកប្បអថារំថារំកណាលោកចាស់ញ៉ាងយើងពិចារណាដែរអារម្មណ៍ឃើញអញ្ចឹងអញ្ចឹងញាតិញោមដែលចូលចិត្តស្ដាប់ពាក្យសម្ដីអាក្រក់នឹងគឺជាអនិច្ចារម្មណ៍ទាំងអស់គ្រូបង្រៀនក៏ដោយអ្នកនិយាយធម៌ក៏ដោយពាក្យអាក្រក់ពាក្យក្រោធក្រៀតញាតិញោមដែលស្ដាប់នឹងក៏ជាអនិច្ចារម្មណ៍ដែរណាហើយតែពាក្យអាក្រក់ម៉ែឪទូមានកូនគោម្ដងល្អក៏ដោយយើងសិក្សាមកហើយក្នុងកម្មបទណាក្នុងវិន័យថាអត់ដាច់ទេតែក្នុងអភិធម្មលោកថាដាច់ក្នុងដីកាប្រាប់ថានៅតែដាច់នឹងព្រោះអីទោសៈពាក្យក្រោធក្រៀតនឹងឯងជេរកូននឹងឲ្យកូនល្អនឹងក៏ដោយដីកាលោកថានៅតែដាច់លោកជំទាស់មកអញ្ចឹងអញ្ចឹងវានៅតែអនិច្ចារម្មណ៍ហ្នឹងកូននិយាយនឹងកូនម្ដងល្អអស់មិនទៅអត់ទៅម្ដាយនិយាយនឹងកូនម្ដងល្អឲ្យកូនទេតែគាត់មិននិយាយពាក្យល្អគាត់ជេរអាមឹងអីចឹងទៅហែងហងអីចឹងទៅឧទាហរណ៍អញ្ចឹងពាក្យទាំងអស់ហ្នឹងគឺជាអនិច្ចារម្មណ៍តែយើងអត់ខឹងគាត់មកអញចង់និយាយអញល្អទេវាតែជាបរិកប្បអដ្ឋារម្មណ៍ម៉ែជេរនៅញឹមដាក់ម៉ែហ្នឹងហើយចឹងទៅឧទាហរណ៍យើងយល់ពីបំណងរបស់គាត់មិនដែលសតើជាអនិច្ចារម្មណ៍ទេណាអត់មានអដ្ឋារម្មណ៍ឯអកុសលវិបាកដែរហ្នឹងហ្នឹងហេតុអាត្មានិយាយក៏ដូចគ្នាបើអាត្មានិយាយធម៌បំងបំបាំងស្តីឲ្យញោមលោឡាពេញថ្នាក់អញ្ចឹងសម្ដីរបស់អាត្មាហ្នឹងក៏ជាអនិច្ចារម្មណ៍របស់ញោមដែរបើថាអាត្មានិយាយចង់ឲ្យញោមល្អមែនក៏ដោយតែក៏ចិត្តមិនល្អដែរហ្នឹងតោះញាតិញោមតោះទៀតណាចូលលេខ5ពិចារណាដោយកាលដោយកាលហ្នឹងគឺតកតងនឹងពេលវេលាគឺវត្ថុតែមួយទេប៉ុន្តែជួនកាលជាអត្ថារម្មណ៍ជួនកាលជាអនត្ថារម្មណ៍ដូចអាត្មាបាននិយាយថ្ងៃមុនសប្តាហ៍មុនញោមសួរអញ្ចឹងញោមស្រីម៉មចាំមកបាទសួរអញ្ចឹងដូចលោកលើឧទាហរណ៍ដូចជាព្រះពុទ្ធជាម្ចាស់នៃយើងកាលនៅជាព្រះពោធិសត្វកំពុងធ្វើទុក្ករកិរិយាព្រះអង្គអត់មានសោយអាហារហ្នឹងគឺកាត់បន្ថយហ្នឹងมันផ្ដាច់ទាំងស្រុងទេកាត់បន្ថយរហូតដល់តែណាក្នុងអត្ថកថាពយល់ថាអាស្បែកពោះហើយនឹងឆ្អឹងខ្នងនេះជាប់គ្នាណាស្ទាបទៅអត់ដឹងថាមានក្បាលពោះទេអត់មានសោះតែមក
នឹងពវៀនពតាំងនឹងទៅលាក់នៅណាអស់នេះនឹងនៅម្ដុំណាវិស្វិតអស់ស្វិតទៅតែហ្មងហ្នឹងហើយចុះមែនតិចមែនធ្វើតកិរិយាកអក្រកិរិយា4 10ថ្ងៃ1ខែ2ខែហ្នឹង6ព្រះវស្សាហ្នឹងហើយច្រើនតាំងពីអត់តិញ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 រហូតដល់ស្ទើរតែគ្មានมันអាចទ្រទ្រង់រាងកាយហ្នឹងទៅលោកពយល់តកតងនឹងទេវតាចូលរសជាតិអាហារបញ្ចូលបញ្ជ្រាបអាហារតាមរោងតាមអីផងហ្នឹងព្រោះដឹងថាជាតិចុងក្រោយហើយមករតនានឹងរាប់ម៉ឺនម៉ឺនចក្រវាលទៅរតនាពីឋានតោះសិតមកគេដឹងទាំងអស់ហើយថាត្រូវតែត្រាស់ដឹងក្នុងជាតិហ្នឹងហើយគេជួយមើលថែទាំងពីព្រំទាំងអីហ្នឹងអាចឲ្យបរិនិព្វានអស់ឲ្យចុតិមុនត្រាស់ដឹងបានទេហ្នឹងហើយអញ្ចឹងរូបរាងកាយហ្នឹងគឺស្គមស្គាំងអញ្ចឹងអញ្ចឹងអ្នកដែលបានឃើញលោកពយល់ថាអ្នកដែលបានឃើញព្រះសម្មាសម្ពុទ្ធក្នុងកាលនោះចក្ខុវិញ្ញាណរបស់បុគ្គលនោះគឺជាអនិច្ចារម្មណ៍ជាសភាវៈអនិច្ចារម្មណ៍ទៀតមហាបុរិស័កលក្ខណៈទាំង32ប្រការរបស់ព្រះអង្គនឹងបាត់អស់ហើយទ្រង់ទ្រាយរកកន្លែងស្អាតឡើងឃើញមុខឆ្អឹងទម្រង់មុខនេះក៏បាក់ពោះក៏ផតសាច់តាមរាងកាយផ្លូវអីទាំងអស់ដោយមនុស្សចាស់ចឹងរូបរាងកាយបាក់ទៅមកអត់អាហារហ្នឹងហើយហើយលោកលើករហូតដល់អង្គុលីមាលក៏លោកលើកមកដែរការដែលនៅជាចៅអ្នកដែលបានឃើញអង្គុលីមាលទាំងអស់នៅពេលដែលคลายជាអ្នកសម្លាប់គេហ្នឹងហ្នឹងហើយគឺទៅជាអកុសលវិបាកទាំងអស់នៅពីក្មេងជាអហិង្សកកុមារដែលមិនតាន់កាន់ក្បិតទៅសម្លាប់គេហ្នឹងអ្នកឃើញលោកក្នុងការមុនក៏ជាកុសលវិបាកចាប់ផ្ដើមคลายទៅជាអ្នកសម្លាប់គេទៅជាអកុសលវិបាកដល់ដែលបានជួបព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌បានត្រាស់ដឹងសោតាបត្តបុគ្គលបានបួសជាភិក្ខុអេហេភិក្ខុឧបសម្បទាអ្នកដែលឃើញលោកហ្នឹងទៅបណ្ឌបាទៅអីហ្នឹងជាកុសលវិបាកទាំងអស់ហ្នឹងហើយញញុំបែរជាការសេចក្តីជ្រះថ្លាជាមួយនឹងលោកតែហ្នឹងហើយព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គទ្រង់ចាប់ផ្ដើមទទួលចង្ហាន់នាងសុជាតាឡើងវិញព្រះអង្គឆាន់ឡើងវិញហ្នឹងហើយដល់ពិចារណាទៅដល់ការនិមិត្តរបស់ទេវតាដេញពិនហ្នឹងហើយតាំងពេកធូពេកកដាលមមពិរោះចារណាទៅឃើញតាំងពេកដាច់យាធូពេកអត់កាត់ល្មមទៅឃើញមជ្ឈមាបដិបទាទទួលចង្ហាន់សោយវិញគ្រាន់តែចាប់ផ្ដើមថាព្រះអង្គទទួលនាងសុជាតានឹងដឹងទៅគង់ក្រោមដើមជ្រៃនាងសុជាតាចាប់ផ្ដើមអ្នកម្រើប្រាប់ថាមានទេវតាចុះមកហើយហ្នឹងតាមពិតព្រះព្រហ្មបុរិស័ទសោះហ្នឹងហើយរត់ទៅប្រាប់នាងសុជាតានាងសុជាតាចាប់ផ្ដើមធ្វើចង្ហាន់ពិសេសក្រោយតែចាប់ផ្ដើមចម្អិនអាហារចាទំហាររាជការទាំង4មកការពារឆ្នាំងហើយស្រេចណាស់ហើយបញ្ចូលរស់ទេវតាផ្សេងផ្សេងដាក់ថែមរស់ទេវតាចូលក្នុងឆ្នាំងហ្នឹងការពារអន្តរាយគ្រប់បែបយ៉ាងទាំងអស់អត់មានឲ្យអន្តរាយទាំងពីភ្លើងកម្រិតភ្លើងហ្នឹងក៏ត្រូវទប់ទល់ទីថាវិរសាទាំងកម្ដៅភ្លើងហ្នឹងមិនឲ្យឆ្អិនអីហួសប្រមាណឲ្យទៅជាខ្លោចឲ្យទៅជាអីទេគឺថាហៅថាវត្ថុបាយ៉ាដែលផ្សំដោយទឹកឃ្មុំហើយនឹងរស់
ជាតិរបស់ទេវតាទៅដែលធ្វើឲ្យរាងកាយបាយរបស់មនុស្សយើងបានតែ7ថ្ងៃតែដោយរសជាតិទេវតាបញ្ចូលព្រះអង្គពូតបំនូតជា49បំនូតឆានហើយព្រះអង្គអត់ឆានអស់រយៈពេល49ថ្ងៃដោយសារអាហាររបស់ទេវតាបញ្ចូលទៅនឹងអញ្ចឹងរូបរាងកាយរបស់ព្រះអង្គទៅជាស្រស់ពោធិ៍ផង់មហាបរិសិលក្ខណៈ32ប្រការឯនោះមកវិញទាំងអស់ស្អាតពោធិ៍ផង់អញ្ចឹងអ្នកដែលបានឃើញព្រះអង្គក្នុងការនោះគឺជាកុសលវិបាកវិញនេះប្រែប្រួលទៅតាមពេលវេលាប្រែប្រួលទៅអញ្ចឹងយ៉ាងអញ្ចឹងធ្វើឲ្យសត្វលោកទាំងឡាយនឹងឃើញជាទស្សនានុត្រយៈជាការឃើញនៅភាសាទៀតផងនាំឲ្យកើតសុគតិភពគ្រាន់តែញញចិត្តឲ្យជ្រះថ្លាដល់រូបព្រះអង្គក្តីដល់រូបព្រះអង្គុលីមាលក្តីអញ្ចឹងហ្នឹងគឺដោយពេលវេលាអញ្ចឹងមនុស្សយើងវាប្រែប្រួលអញ្ចឹងឯងប្រែប្រួលដោយពេលវេលាហ្នឹងអញ្ចឹងវាយើងពិចារណាដល់ការដល់ពេលវេលាវានឹងឃើញថាសភាពរបស់មនុស្សម្នាក់នឹងប្រែប្រួលទៅតាមហ្នឹងហើយយ៉ាងទៀតយើងគិតយើងមើលមនុស្សម្នាក់មនុស្សម្នាក់ហ្នឹងបើយើងគិតយើងគិតថាឃើញមនុស្សម្នាក់ហ្នឹងគាត់ក្រគាត់លែងលហានហ្នឹងហើយខ្លះមើលងាយគ្នាតែដេលគ្នាអញ្ចឹងតែតែដេលមើលងាយគ្នាចេញចុះដែលគ្រូសានជាក៏ធ្លាប់លើកដែរគ្រូសានជាប្រឹងរៀនហ្នឹងក៏ដោយសារមានពាក្យគេតែដេលអីពីស្រុកពីអីអញ្ចឹងទៅហើយគ្រូអាត្មាម្នាក់ហ្នឹងក៏ធ្លាប់លោកគ្រូសានជាថាឲ្យដែរថាឲ្យมันជាធ្ងន់ហ្នឹងហើយអានេនអាចគោនឹងគ្រូអាត្មាគាត់តាក់អស់ដែរតែគាត់ក្នុងម៉ោងរៀនគាត់និយាយប្រាប់សាសសាអញ្ចឹងតែអញ្ចឹងគាត់ប្រឹងរៀនរហូតរៀនអស់បណ្ឌិតចង់ជំនះពាក្យលោកគ្រូសានជាថាណែនអាចគោនឹងអញ្ចឹងពាក្យអាចគោហ្នឹងគឺចង់និយាយថាគឺជាពាក្យឥតប្រយោជន៍ទេចង់និយាយថាប្រឹងរៀនអត់ប្រឹងសូត្រអត់ខំរៀនជីវិតដូចអាចគោយ៉ាងអត់ប្រយោជន៍នឹងពាក្យហ្នឹងលោកគ្រូសានជាចង់និយាយដាស់តឿនសាមណេរក្នុងការនោះឲ្យប្រឹងកុំឲ្យធ្វើដូចអាចគោណែតែពាក្យហ្នឹងវាធ្វើឲ្យមនុស្សខឹងនៅខឹងប្រឹងប្រែងតស៊ូទៅខ្លាយទៅជាអ្នកចេះដឹងខ្លាយទៅជាអ្នកខ្ពង់ខ្ពស់អាស្រ័យពាក្យប្រមាទាំងអស់នោះអញ្ចឹងបើយើងគិតដោយល្អណាពាក្យទាំងអស់នោះជាពាក្យមិនល្អនេះអានឹងអាត្មាលើកពីសំឡេងវិញណាយើងលើកពីរូបហើយសំឡេងយើងនិយាយថាពាក្យនឹងអត់ល្អក៏ប៉ុន្តែមែនយើងត្រេះរិះអីល្អវាទៅជារឿងល្អទៅឬក៏បុគ្គលម្នាក់នឹងអត់ល្អមែនក្នុងការនោះប៉ុន្តែបើយើងមើលបើយើងមើលដល់មនុស្សទៅអនាគតយើងមើលគ្នាងាយគ្នាអត់កើតទេយើងអាចថាបានឃើញខំខោអាវមកអាវតែ20ឆ្នាំក្រោយជាមហាសេដ្ឋីក៏មិនដឹងคลายទៅជាប្រសង់ដល់ល្បីមួយនៅក្នុងសង្គមក៏មិនដឹងបានបួសទៅ10ឆ្នាំក្រោយ20ឆ្នាំក្រោយណាស់អញ្ចឹងបើយើងមើលមនុស្សម្នាក់ឃើញថាមនុស្សម្នាក់ហ្នឹងมันអាចមើលងាយបានទេណែក៏មើលងាយដោយចង្ហាន់របស់នាងមេត្តាឆាព្រះមេត្តាឆារបស់ព្រះសម្មាសម្ពុទ្ធមានយកចង្ហាន់ទៅយកសម្ពុទ្ធល្អក៏ខំ
ព្រះនាងនឹងខំដេរផ្ចិតផ្ចង់ដោយដៃខ្លួនឯងដោយប្រហោះខ្លួនឯងផ្ទាល់ទៅថ្វាយព្រះអង្គបងអត់ឆាន់ទេអត់ទៅនិយាយឡំចង្ហាន់អត់ទទួលចឹងព្រះអង្គអត់ទទួលខឹងព្រះអង្គអត់ទេព្រះអង្គថាឲ្យប្រគេនដល់ព្រះភិក្ខុសង្ឃចុះណៃមកបន្ទាប់ក្បែរហ្នឹងព្រះកសាវៈ2អង្គសិរីបុត្រហាមកកលៀនក៏អត់ទទួលព្រោះគ្រប់ព្រះអង្គឃើញថាព្រះអង្គអត់ទទួលហើយប្រហែលជាមានហេតុទេអញក៏អត់ហ៊ានទទួលដែររុញពីមួយទៅមួយក៏ដើរទៅប្រគេនគ្រប់ព្រះអង្គទាំងអស់ពធេរៈមហាធេរៈកសាវៈអសិតិមហាសាវៈណាក៏គ្មានហ៊ានទទួលដែរដោយគ្រប់ព្រះអង្គផងដោយគិតថាប្រហែលជាមានអីពិសេសកើតឡើងហើយរហូតដល់សាមណេរចុងក្រោយហ្នឹងអន់ចិត្តរឿងបើថាព្រះអង្គមិនទទួលហើយសាវកធំធំអត់ទទួលទេទើបទទួលកូននេនណាចុងក្រោយបានព្រះអង្គចង់ប្រកាសកូននេនចុងក្រោយហ្នឹងក៏មើងងាយក៏មើងងាយហ្នឹងហើយកើតការអន់ចិត្តណាក្នុងពេលហ្នឹងព្រះអង្គចង់កុំឲ្យចិត្តជាអកុសលកើតខំព្យាយាមហើយស្រាប់តែប៉ះកូននេនចុងក្រោយទៅជាអន់ចិត្តព្រះអង្គប្រកាសកូននេនហ្នឹងនឹងជាព្រះសាមីត្រីត្រាស់ដឹងក្នុងភពតកម្មហ្នឹងហ៎ហ្នឹងហើយព្រះនាមលោកឈ្មោះអជីតៈចុះមកបួសក្នុងពុទ្ធសាសនាដែរហ្នឹងអញ្ចឹងនឹកឃើញដល់ព្រះអង្គសម្ដែងអញ្ចឹងឃើញអស្ចារ្យដំបងនឹកឃើញឯងកូនសាមណេរតូចអត់មានណាទទួលបានសាមណេរខំផ្ចិតផ្ចង់ដើម្បីព្រះសម្មាសម្ពុទ្ធទៅបានកូននេនទៅវិញហ្នឹងអញ្ចឹងពេលខ្លះយើងគិតឲ្យខ្ពង់ខ្ពស់ទៅថាមនុស្សម្នាក់ដែលយើងគិតថាមិនល្អមើលងាយអត់អាចមើលបានទេជាព្រះសម្មាសម្ពុទ្ធទៅអនាគតជាព្រះបច្ចេកពុទ្ធទៅអនាគតដូចយើងមើលងាយប្រទេសបតតហ្នឹងកុំច្រឡំថាប្រទេសបតតហ្នឹងបន់តិចជាងញោមអីសោះយើងជាលើកប្រទេសបតតមកតាមពិតក្នុងគម្ពីរបានបញ្ជាក់ថាព្រះទេវតតសំបន់មក2អសង្ខ័យកាប់មកហើយខ្វះតែមួយសែនកាប់ទៀតទេនឹងបានត្រាស់ដឹងជាព្រះបច្ចេកពុទ្ធទោះបីតែបនព្រះអគ្គសាវកទាំងពីរហ្នឹងក៏អត់តន់ស្មើព្រះទេវតាផងព្រះអគ្គសាវកព្រះសិរីបុត្រនិងព្រះមហាមុគលានតែមួយអសង្ខ័យមិនសែនកាប់ព្រះទេវតា200,000កាប់មកហើយតែនៅធ្លាក់រក់ទៀតតែយើងមើងងាយលោកគេថាលោកចេញចុះតាមពិតបនលោកច្រើនណាស់បនព្រះទេវតាសាមកច្រើនណាស់មកហើយដែលនឹងបានត្រាស់ដឹងជាព្រះបច្ចេកពុទ្ធមួយព្រះអង្គបន្ទាប់ពីចេញផែនដីឆេះចេញពីនរកនេះលោកត្រូវសំប្រគ្រប់ទៅលោកនឹងត្រាស់ដឹងដូច្នេះក្នុងមនុស្សដែលយើងស្ដាប់ទៅយើងមើលងាយយើងមាក់ងាយយើងគិតថាมันល្អហ្នឹងយើងមានបរិកម្មបៈឡើងយើងនឹងកើតសេចក្តីជ្រះថ្លាហើយយើងទោះបីយើងមិនដឹងក៏ដោយក៏តែយើងអត់អាចព្យាករអត់អាចមើលងាយមនុស្សបានទេកន្លែងហ្នឹងវាទៅជាបរិកម្មបៈអដ្ឋារម្មគ្រប់រឿងទាំងអស់វាទៅជាល្អបាត់ហើយមានអីត្រូវតោមកនោះមានអីត្រូវខាងហ្នឹងហើយញាតិញោមតានបានអីចឹងតនលោកចាស់គ្រូព្រះរស់តនលោកចាស់គ្រូតោះទៅទៀតហ្នឹងចឹងយើងចាប់បរិកបៈទាំងអស់នោះញោមជាលីលើកដៃជើញអីកណ្ដាលសូមនមស្ការលោកចាស់គ្រូហើយសេចក្ដីគោរពជ្រះថ្លាលោកចាស់គ្រូកន្លែងនៅក្នុងចំណុចទី4ដែលពិចារណាអឺសូមក្រុមតោ
ពិចារណាតាមដោយការលោកចាស់គ្រូដែលលោកចាស់គ្រូមានថេរដីកាមិញពាក់ព័ន្ធជាមួយនឹងព្រះពោធិសត្វដែលលោកមិនទាន់បានត្រាស់ដឹងដែលពេលដែលលោកធ្វើទុក្ខកិរិយានឹងដែលយឺតមើលទៅឃើញវាដែលអ្នកដែលឃើញរូបលោកពេលនោះគេជួបជានឹងអកុសលវិបាកដែលឃើញរូបរាងកាយស្គាំងស្គមនឹងប៉ុន្តែកណាចង់បញ្ជាក់ថាពេលដែលយើងឃើញអញ្ចឹងវាសភាវៈនឹងវាជាចិត្តអត្ថារមដែរទេប៉ុន្តែយើងអាចពិចារណាទៅជាអនិច្ចារមមិនថាលោកចាស់គ្រូកន្លែងនឹងគណៈដូចជាហ្នឹងនឹកអត់ឃើញវិជាអនត្តារមតែញោមមានអត្តារមណាវិជាអនត្តារមពីវាអត់ល្អឃើញវិអនត្តារមព្រះអង្គក្នុងការនោះប៉ុន្តែយើងពិចារណាថាម៉េចយើងត្រូវពិចារណាទៅជាបរិកប្បអត្តារមនៅឃើញអស្ចារ្យថាព្រះអង្គទ្រង់ព្យាយាមបែបនេះនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធការព្យាយាមបែបនេះគឺជាភាពអស្ចារ្យដែលមនុស្សធម្មតាធ្វើអត់កើតអញ្ចឹងវាទៅជាបរិកប្បអត្តារមតែសភាវៈអនត្តារមទេតើនេះញោមកន្លែងនេះកណានៅតែអត់គិតថាសភាវៈជាអនិច្ចារមពុសភាវៈគិតថាសភាវៈដូចជាមនុស្សមិនចឹងវាជាអ្នកមានបុណ្យអ្នកដែលមានបុណ្យបានកើតមកជាមនុស្សបានហើយគាត់ថាពេលហ្នឹងដែលរូបរាងខាងក្រៅហ្នឹងវាស្គាំងស្គមតែប៉ុណ្ណឹងតែមានសភាវៈខាងដូចនេះហ្នឹងរូបចាស់ទៅណាដូចជាចៃអត់ដាច់ហើយណាអញ្ចឹងបានលោកថាលើកឡើងដោយកាលហ្នឹងគឺដោយពេលវេលានឹងយកសភាពមិនស្អាតយកភាពស្គាំងស្គមឲ្យដូចអាត្មាលើកពីមនុស្សជំងឺអ្នកឈឺស្គាំងស្គមសត្វរោគនៅទីពេទ្យអីហ្នឹងកំណើតមនុស្សវាជាកុសលវិបាកហើយប៉ុន្តែសំដៅយករូបភាពហ្នឹងរូបភាពឈឺរូបភាពលំបាកអីទាំងអស់ហ្នឹងវាជាអនត្តារម្មណ៍ហ្នឹងមនុស្សឈឺពេញទីពេទ្យហ្នឹងរូបឈឺហ្នឹងបាក់ដៃបាក់ជើងពិការស្គមស្គាំងអីទាំងអស់ហ្នឹងសុទ្ធតែជាអនត្តារម្មណ៍តាកណាកណាអរគុណលោកចាស់គ្រូអរអញ្ចឹងឧទាហរណ៍ថាយើងឈឺនៅទីពេទ្យមួយខែណែបាច់បាយដាច់ទឹកបាក់វាមិនដាច់សោះហើយបានមករស់ស្គមស្គាំងអីចឹងទៅណែដោយតារាខ្លះយើងមើលឃើញគាត់កាយសម្ផស្សណែគេថតមកតតាំងពីក្តោងច្រមុះកាត់ទាំងវះធ្គាមនេះមុខឡើងអសគេថាមុខដូចអសវីមើលទៅឡើងស្អាតគេប្រៀបធៀបរូបថតពីមុនមកឃើញលងស្រឡាញ់ជាប់នៃបរោះទាំងឡាយបាន4 5ឆ្នាំក្រោយណាអស់លទ្ធភាពព្រោះហ្នឹងកាយកូនវាទៅតាមដានប្រហែលឆ្នាំប្រហែលឆ្នាំត្រូវមើលយ៉ាងទៅហើយទាំងដាក់ថ្នាំអីអីខ្លះទៅវាខូចទាំងមុខយ៉ាងច្រមុះហ្នឹងក៏បញ្ហាអាធ្គាមដែលវះនេះអាហ្នឹងហើយវាត្រូវជំងឺផ្សេងផ្សេងកើតរូបរាងកាយហ្នឹងវាស្គមវារីងវារៃមុខមើលទៅអសវីណាទៀតដឹងដោយអសអីឬអសដប៊ូក៏មិនដឹងមុខជ្រុងតិចអីតិចអញ្ចឹងអ្នកដែលឃើញពីមុន5ឆ្នាំមុន10ឆ្នាំមុនគាត់ជាមនុស្សស្អាតជាកុសលវិបាកអ្នកឃើញឥឡូវហ្នឹងមុខបាក់រូបរាងកាយហ្នឹងទ្រុឌទ្រោមទាំងអស់ព្រោះជំងឺតែកាយកុនមុខហ្នឹងអញ្ចឹងអ្នកដែលឃើញគាត់ហ្នឹងគឺក្រិចហើយឥឡូវហ្នឹងអញ្ចឹងយើងជាកុសលវិបាកណាទៀតវាជាអកុសលវិបាកវិញ
ជាអនិច្ចារម្មណ៍វិញហ្នឹងរូបគាត់ហ្នឹងអូម្ចាស់គ្រូកណាសូមឱកាសម្ចាស់គ្រូកន្លែងហ្នឹងបើប្រហែលជាយើងឃើញព្រះសម្មាសម្ពុទ្ធទៅចិត្តយើងបដិខៈម្ចាស់គ្រូដូចថាព្រះអង្គស្គាល់មិនស្គាល់យ៉ាងនេះអញ្ចឹងម្ចាស់គ្រូអញ្ចឹងចិត្តបដិខៈនឹងការបានម្ចាស់គ្រូអរគុណម្ចាស់គ្រូពេលហ្នឹងសួរថាប្រពុតជួបអកុសលវិបាកឬក៏កុសលវិបាកពេលដែលធ្វើទុក្ខកិរិយាណានៅកុសលវិបាកទៀតទេសោលថាអកុសលវិបាកអកុសលវិបាកសោកកុសលវិបាកនឹងក្នុងពេលហ្នឹងយើងថារូបមនុស្សជាកុសលវិបាកនិយាយពីកំណើតបដិសន្ធិជាកុសលវិបាកប៉ុន្តែមនុស្សដែលជួបរឿងក្នុងរាល់ថ្ងៃហ្នឹងវាជាអកុសលវិបាកមកបៀតបៀនទេណាហើយព្រះអង្គធ្វើទុក្ករកិរិយារហូតដល់6ឆ្នាំព្រះវស្សាហ្នឹងដោយសារអីដោយសារបាបកម្មដែលកាលនៅជាមិត្តសម្លាញ់ជាមួយនឹងខនិកាស្មូនឆ្នាំមិត្តភក្តិព្រះបរមពោធិសត្វហ្នឹងជាព្រះអនាគាទៅបបួលនឹងប្រពុតមុនយើងមុនព្រះសមណគោតមព្រះសម្មាសម្ពុទ្ធព្រះនាមកស្សបៈនឹងពោលណាពោលថាគ្មានពុទ្ធឯណាត្រាស់ដឹងអីទេមិនបាច់មកបបួលខ្ញុំទៅពាក្យប៉ុណ្ណឹងសោះពាក្យថាព្រះអង្គត្រាស់ដឹងហើយប៉ុន្តែខ្លួនឯងយល់ថាគ្មានពុទ្ធឯណាត្រាស់ដឹងអីទេពាក្យប៉ុណ្ណឹងពោលដោយអកុសលចិត្តពោលដោយទោសមូលចិត្តអញ្ចឹងឲ្យធ្វើឲ្យព្រះអង្គជួបរឿងហ្នឹងទៅធ្វើទុក្ករកិរិយាហើយសិក្សាពុទ្ធប្រវត្តិទៅមិនសូវមានប្រពុតជួបរឿងអញ្ចឹងទេអង្គខ្លះទៅមកទឹកត្រាស់ដឹងអង្គខ្លះទៅថ្ងៃហ្នឹងត្រាស់ដឹងស្អែកហ្នឹងហើយអញ្ចឹងលឿនណាព្រះពុទ្ធផ្សេងផ្សេងទៀតខ្លះចំណាយពេលមួយថ្ងៃខ្លះមួយអាទិត្យខ្លះខ្លះខែអញ្ចឹងទៅគឺត្រាស់ដឹងហើយហើយក៏អត់មានអីលំបាកដោយព្រះអង្គអញ្ចឹងដែរនេះគឺដោយសារអកុសលវិបាកអញ្ចឹងយើងសួរថាកំណើតមនុស្សល្អហើយប៉ុន្តែមនុស្សមានអកុសលវិបាកដែរតែដូចមនុស្សឈឺឥឡូវញោមស្រីមុំតាមពងទៅពេទ្យហ្នឹងអីគេហ្នឹងកុសលវិបាកឲ្យផលឬក៏អកុសលវិបាកឲ្យផលកុសលវិបាកអកុសលវិបាកឲ្យផលអកុសលកម្មឲ្យផលហ្នឹងហ្នឹងហើយអកុសលកម្មឲ្យផលញ៉ាងអកុសលវិបាកឲ្យកើតឡើងឃើញទេឥឡូវរូបអាត្មានេះញោមឃើញអាត្មាជាកុសលវិបាកតែអាត្មាមានអពាធក្នុងខ្លួនណាអពាធនិបៀតបៀនអាត្មានេះគឺជាអកុសលវិបាករបស់អាត្មាណ៎អញ្ចឹងយើងថាមនុស្សល្អសត្វណាមនុស្សល្អសត្វតែល្អតែកំណើតតែអកុសលវិបាកបៀតបៀនរាល់ថ្ងៃហ្នឹងមានល្អគ្រប់រឿងឯណាហ្នឹងអកុសលវិបាកក្នុងប្រវត្តិកាលដែលឲ្យឈឺឲ្យជួបបញ្ហាផ្សេងផ្សេងហ្នឹងអញ្ចឹងយើងជួបព្រះអង្គហ្នឹងគឺពេលដែលព្រះអង្គកំពុងតែជួបអកុសលវិបាកនឹងចក្ខុវិញ្ញាណរបស់យើងនឹងក៏ជាអកុសលវិបាកក្នុងពេលហ្នឹងដែរព្រោះព្រះអង្គកំពុងជួបផលអាក្រក់ដែរហ្នឹងហ្នឹងហើយតើនេះយកបានលោកម្ចាស់គ្រូម្ចាស់គ្រូបានលោកតាញោមសូបរៃរំស្នាព្រះអង្គខ្ញុំកណាសូមអរគុណព្រះអង្គដល់ឱកាសខ្ញុំបានសូមក្រាបថ្វាយបង្គំព្រះអង្គម្ចាស់គ្រូពីចម្ងាយ
ខ្ញុំកណាទី5ព្រះអង្គឧទាហរណ៍មិញហ្នឹងខ្ញុំកណាយល់ប៉ុន្តែត្រង់សក្ការព្រះអង្គត្រង់ទាំងណាមួយដែលតកតងថាតកតងនឹងពិចារណាដោយកាលព្រះអង្គត្រង់ដែលឃើញរូបព្រះអង្គព្រះសម្មាសម្ពុទ្ធស្គមហើយបែរជាពិចារណាថាបានត្រាស់ជាពុទ្ធត្រង់កាលហ្នឹងយ៉ាងម៉េចព្រះអង្គតកតងសូមព្រះអង្គជួយបកស្រាយអរគុណព្រះអង្គខ្ញុំបានស្ដាប់ហើយអាត្មាបយល់មិញខ្ញុំបានស្ដាប់ហើយខ្ញុំតាមអត់ទាន់ព្រះអង្គហ្នឹងប្រយ័ត្នអត់បានស្ដាប់ហើយអាត្មានិយាយសារឡើងវិញអាកាសទេនេះព្រោះអាត្មាបយល់ហើយហើយខ្ញុំខ្លីបន្តិចព្រះអង្គខ្ញុំកណាចូលក្រោយពីប្រហែលជាចូលក្រោយយ៉ាងព្រះអង្គហ្នឹងហើយចូលក្រោយវាប៉ះពាល់ទៅដល់អ្នកស្ដាប់ព្រោះនិយាយម្ដងទៀតវាអត់កើតអញ្ចឹងញោមចូលក្រោយទៅស្ដាប់មេរៀនក្រោយឡើងវិញតែបើនិយាយទៅអត់យល់អាហ្នឹងរឿងផ្សេងមួយទៀតតែចូលក្រោយឲ្យនិយាយឡើងវិញវាម្យ៉ាងវាហត់អាត្មាម្យ៉ាងទៀតអ្នកស្ដាប់ហើយគេនឹងធុញអញ្ចឹងណ៎ដោយការហ្នឹងពិចារណាទៅលើពេលវេលាហើយញោមស្ដាប់ឡើងវិញជ្រលនិយាយច្រើនព្រោះហ្នឹងឧទាហរណ៍ថាគេសូមអធិស្ឋានប៉ុណ្ណឹងចាតែញោមភិរមកណារបស់អរគុណបងបាទកណាសូមឱកាសលោកម្ចាស់ខ្ញុំកណាខ្លាចលោកម្ចាស់ហត់ដែរដឹងចំណុចទី2លោកម្ចាស់ពិចារណាដោយមជ្ឈត្តបុគ្គលកន្លែងហ្នឹងខ្ញុំកណាឬលោកម្ចាស់មេតិកាថាពិចារណាលើបុគ្គលធម្មតាធម្មតាលើកចិត្តយើងឲ្យស្មើស្មើថាមានរឿងដូចគ្នារស់នៅដូចគ្នាហើយជាតិចរិយាជាតិដូចគ្នាអញ្ចឹងកលៃណាដែលជាសភាវៈហើយកលៃណាជាប្រកបៈលោកម្ចាស់ដូចខ្ញុំកណាចាប់អត់បានណាណែហ្នឹងបានជាសំណួរដែលស្ដាប់បានតែអត់យល់ហ្នឹងហើយណានឹងត្រូវពន្យល់ថែមតិចទៀតបើអ្នកចង់សួរញាតិញោមផ្សេងទៀតអត់មានអ្នកសួរបើអ្នកយល់អស់ហើយមិញញោមណាស្ម័គ្រចិត្តជួយពន្យល់ម្នាក់មកសំណួរទី2អោះលេខ2ញាតិញោមណាយល់ជួយលើកដៃជួយពន្យល់បន្តិចញញោមជួយនេះមកញោមស្រីរតជើញគណៈស្វាគមន៍លោកម្ចាស់គណៈស្ដាប់បានត្រង់ចំណុចទី2ហ្នឹងលោកម្ចាស់លើកអំពីមជ្ឈត្តដោយមជ្ឈត្តបុគ្គលហ្នឹងគឺសំដៅដល់បុគ្គលដែលមានស្ថានភាពស្មើគ្នាឧទាហរណ៍ថាខ្ញុំកណាហ្នឹងគឺមានគេថាមានទុកលំបាកហ្នឹងគឺចង់និយាយថាបុគ្គលកណ្ដាលបុគ្គលកណ្ដាលហ្នឹងយើងមើលមកខ្លួនឯងថាប្រហាក់ជាងគេដល់ពេលទៅប្រៀបនឹងគេស្ដាប់នឹងគេទៅឃើញថាបុគ្គលម្នាក់ទៀតនោះមានការលំបាកហ្នឹងជាងយើងអញ្ចឹងយើងងាកមកមើលប្រកបៈហ្នឹងគឺងាកមកមើលខ្លួនឯងវិញខ្លួនឯងថាខ្លួនឯងប៉ុណ្ណឹងដល់ពេលគ្នានោះស្មើយើងដែរយើងគិតថាស្មានតែគាត់ហ្នឹងមានជារួមមានទុកលំបាក
តិចតិចចឹងយើងតែបែរជាគេនឹងមានទុកលំបាកនឹងច្រើនចឹងយើងចឹងអាណិតគ្នាអាហ្នឹងលោកចង់និយាយពីភាពស្មើគ្នារវាងបុគ្គលដែលមានភាពស្មើគ្នាបើសិនជានិយាយប្រៀបធៀបទៅលើបុគ្គលដែលខ្ពស់ជាងនឹងក៏មិនត្រូវដែរយើងគឺមានទុកលំបាកច្រើនហើយឬក៏ក្រោមជាងអាហ្នឹងលោកចង់ចង់បញ្ជាក់លើបុគ្គលចង់និយាយថាបុគ្គលដែលមានជីវភាពស្មើគ្នាត្រង់ចំណុចហ្នឹងកណាយល់បានប៉ុណ្ណឹងលោកចាស់កណាអាចយល់បានប៉ុណ្ណឹងតែកណាមិនអាចយល់បានក្បោះក្បាយយ៉ាងហ្នឹងចាតើចូលន័យហ្នឹងទេលោកចាស់អឺខ្ញុំឃើញសិនម្នាក់ទៀតម្នាក់ទៀតបានកណាអរគុណកណាស្វាគមន៍កណាស្ដាប់បានដូចនេះថាឧទាហរណ៍ថាមនុស្សម្នាក់នោះស្អាតណាមើលពីខាងក្រៅភ្នែកមើលឃើញទៅនិយាយពីស្អាតមែនតើមកក៏ប៉ុន្តែជាអកុសលខ្លួនស្អុយដូចខ្លួនឃ្លៀកខ្លួនខ្លួនអីនឹងស្អុយអញ្ចឹងបងអញ្ចឹងចំពោះភ្នែកនេះគឺជាអធរម្មក៏ប៉ុន្តែចំពោះនោះអនុធរម្មទៅវិញដូច្នេះមនុស្សនោះវាមានទៅថាតាមអារម្មណ៍តាមមនុស្សធម៌នឹងឃើញថាស្អុយខ្លាំងអត់ពេញចិត្តអញ្ចឹងទៅជាអនុធរម្មអស់បងគំនិតតើមានចូលកដាលអីសឹងនឹងចូលមួយណានេះមានកដាលទៅណាស្ដាប់អត់បានលោកម្ចាស់ខ្ញុំកណាបើសិនខ្ញុំកណាបើគិតថាអញ្ចឹងលោកម្ចាស់អត់យល់ទៅលើបកគលស្អុយឬក៏អីទេកណាយល់ទៅលើទុកលំបាកលោកម្ចាស់ប្រុសព្រោះថាយើងមើលទៅអាត្មាយល់ញោមនិយាយអាត្មានិយាយពីញោមមិញឯងញោមពយល់មិននឹងបានឯងអឺថាម៉េចញោមខាងណាមិញខ្ញុំកណាបើសិនមកពិចារណាថាអញ្ចឹងលោកម្ចាស់យើងមើលទៅគេឃើញថាគេស្រួលហ្នឹងគឺជាអធារម្មប៉ុន្តែដល់ពេលគិតថានឹងមានជាតិជរាជាតិដូចគ្នាវាជាអនិច្ចារម្មតែអញ្ចឹងត្រូវអត់លោកម្ចាស់បកគលជាកណ្ដាលហ្នឹងហើយបកគលជាន់កណ្ដាលគឺមនុស្សសាមញ្ញស្មើគ្នាអញ្ចឹងយើងអត់តន់ដឹងថាជាអត្ថារម្មឬក៏អនត្ថារម្មនៅឡើយទេហ្នឹងហើយតើតើយើងឧទាហរណ៍ពីឧទាហរណ៍ថាបកគលម្នាក់ហ្នឹងក៏ជួបបញ្ហាដូចយើងជឿដូចយើងដែរអញ្ចឹងទៅហ្នឹងហើយហ្នឹងយើងប្រៀបអ្នកស្មើគ្នាធម្មតាដូចគ្នាអញ្ចឹងក្នុងពេលហ្នឹងយើងគិតឃើញថាអូមនុស្សហ្នឹងក៏ជួបអកុសលវិបាកដូចយើងដែរហ្នឹងហើយយើងត្រេះរិះបើត្រេះរិះមានទាំងពីរយ៉ាងដូចគ្នាដែរវាត្រេះរិះឲ្យទៅជាអនិច្ចារម្មក៏បានណាត្រេះរិះទៅជាអត្ថារម្មជាបរិកប្បអត្ថារម្មក៏បានបរិកប្បអនិច្ចារម្មក៏បានណានៅពេលណាដែលយើងគិតថាអូមនុស្សហ្នឹងកំពុងជួបបញ្ហាដូចតែយើងដែរនៅពេលហ្នឹងយើងក៏អត់មានទោសមនុស្សអីជាមួយគាត់ហើយក៏មិនចង់និយាយរឿងឧទាហរណ៍ថាមនុស្សម្នាក់ហ្នឹងគាត់កំពុងមានរឿងដូចតែយើងដែរយើងក៏មានរឿងដូចគាត់ដែរស្រាប់តែទៅនិយាយដូចថ្ងៃមុនណាអាត្មាដេកឆាននៅសាលាឆាន់វត្តមនីរតញោមម្នាក់គាត់យកម៉ែទៅវត្តទៅធ្វើវេណាគាត់អូនចេះអូនចោះកូនគាត់ធុញពេកកូនគាត់ប្រាប់ថាម៉ែ
ម៉ែឯងមកវត្តឯងចេះត្អូញប្រាប់ខ្ញុំមើលលោកគ្រូព្រះអង្គទាំងអស់ជាង70អង្គលោកអត់មានម៉ែត្អូញដាក់ផងម៉ែឯងអាងតែខ្ញុំជាកូនចេះតែត្អូញដាក់ខ្ញុំលោតលោកឈឺបាត់ចោលមកម៉ែថាលោកម្ចាស់ក៏ឈឺក៏ពៀតដែរជាងការមើលមិនរកឈឺជាងម៉ែឯងផងក៏មិនដឹងហើយម៉ែឯងចេះត្អូញដាក់ខ្ញុំលោតលោកមានណាត្អូញដាក់លោកឈឺដែរលោកទ្រាំខ្លួនលោកមានម៉ែមានកូនមានប្រពន្ធណាត្អូញដាក់ម៉ែឯងត្អូញច្រើនក៏អត់បាត់ឈឺដែរក៏ធុញនឹងម៉ែនិយាយថាអូនឈឺច្រើនពេកអញ្ចឹងពេលខ្លះពេលនឹងឯងណាយើងឃើញថាម៉ែឯងក៏ឈឺខ្ញុំក៏ឈឺដែរតែខ្ញុំខ្ជិលត្អូញដាក់ម៉ែឯងកូនប្រាប់ចឹងខ្ញុំក៏ឈឺដែរតែខ្ញុំអត់ចង់និយាយម៉ែឯងបាក់ចិត្តខ្ញុំទៅពេទ្យញឹកជាងម៉ែឯងទៀតព្រោះម៉ែឯងអាយុចិត្តជាងហើយមកឲ្យឈឺមិនបើខ្ញុំតែអាយុ40នេះខ្ញុំឈឺដែរហ្នឹងអញ្ចឹងនៅពេលដែលគាត់គិតបែបហ្នឹងក៏ឃើញតែម៉ែឯងក៏ឈឺម៉ែក៏និយាយអញ្ចឹងលោកក៏ឈឺដែរតែលោកគ្មានអ្នកត្អូញដាក់ម៉ែឯងចេះត្អូញដាក់ខ្ញុំក៏បានតែត្អូញហ្នឹងឯងខ្ញុំមិនដឹងជួយម៉ែឯងបានទេអញ្ចឹងពេលហ្នឹងគាត់និយាយហ្នឹងដោយចិត្តអីវាជាបរិកប្បៈពាក្យដែលគាត់និយាយក៏ជាអនិច្ចារម្មណ៍ហើយគាត់បើសិននិយាយពេលខ្លះក៏គាត់ថាអនិច្ចម្តាយឧទាហរណ៍ថាប្រកបអនិច្ចម្តាយក៏ត្រេះរិះដោយល្អគាត់ក៏ឈឺម្ដាយក៏ឈឺអញ្ចឹងវាស្មើគ្នាអញ្ចឹងពេលខ្លះដឹងថាម៉ែឈឺគិតឲ្យល្អទៅថាយើងក៏ឈឺដែរប៉ុន្តែកុំនិយាយប្រាប់គាត់កុំឲ្យគាត់បាក់ចិត្តសុខចិត្តថាយើងថ្នមគាត់វិញទៅវាចាស់ដូចកូនក្មេងអញ្ចឹងទៅថ្នមតិចនិយាយធ្ងន់គាត់អាងាប់តែក្មេងអាងយំចាស់អាងាប់ណែអញ្ចឹងយើងក៏ប្រាប់គាត់ទៅហ្នឹងហើយម៉ែកុំបាក់ចិត្តអីជាបាទៅណាម៉ាក់អីអញ្ចឹងទៅអញ្ចឹងយើងនិយាយឲ្យទៅជាល្អវិញវាទៅជាបរិកប្បៈអត្ថារម្មណ៍ជាមួយនឹងហ្នឹងអនត្ថារម្មណ៍ដែលគាត់និយាយត្អូញត្អែពីជំងឺរបស់គាត់ហ្នឹងអញ្ចឹងយើងឃើញភាពស្មើគ្នាយើងត្រេះរិះឲ្យទៅជាល្អក៏មានអាក្រក់ក៏មានប៉ុណ្ណឹងយោណាបានអត់គណៈលោកម្ចាស់ស្ដាប់បានអរគុណលោកម្ចាស់យល់លោកម្ចាស់ក្រុមអរគុណម្ចាស់ក្រុមអញ្ចឹងទៅមុខទៀតណាណែញាតិញោមសួរខ្លះទៅអាត្មាក៏ពេលខ្លះពយល់អាចថាខ្លីៗញាតិញោមបាក់ស្ដាប់បើនេះស្ដាប់ទៅមិនប្រេកបៈទាំង5ហ្នឹងមានណាមានក្នុងជីវិតរបស់យើងច្រើននេះមត្រាូនវនឹច្ងរើនលោកម្ចាស់មានលោកមានច្រើនមានច្រើនព្រមមានច្រើនប៉ុន្តែខ្ញុំនឹកតែស្ដាប់លើរឿងនៅខាងក្រៅច្រើនទៅក៏ប្រកបថាជីវិតមនុស្សគ្រប់គ្នាប្រហែលយើងដែរគេមានទុកស្មើយើងដែរអញ្ចឹងយើងចាត់ទុកថាល្អប្រសើរអត់ប្រឡុយទេប៉ុន្តែវាមានសេចក្តីសុខនៅក្នុងគ្រួសារអញ្ចឹងហ្នឹងប្រកបរបស់ខ្ញុំប្រកាសណាលោកចាស់ថ្ងៃមិញហ្នឹងឯងលោកចាស់និយាយពីរឿងហ្នឹងកណ្ណាសូមអរគុណតោះឥឡូវយើងចូលទៅមុខតិចទៀតជិតអស់ម៉ោងដែរសល់6នាទីចូលក្នុងដួងទី2ណាសោតវិញ្ញាណអញ្ចឹងឯងយំណាសោតវិញ្ញាណតอนចូលណាសប្តាហ៍មុននៅចាស់គ្រូនៅលោកនៅលោកចាស់គ្រូបានចាក់ខោវិញ្ញាណហ្នឹងចាក់ខោវិញ្ញាណចាស់គ្រូ
ចឹងតរបន្តិចទៅពេខាសាកតាំងសតវិញ្ញាណំអកុសលវិបាកចតាំងអកុសលវិបាកសតវិញ្ញាណកើតឡើងព្រមដោយពេខាវេទនាអាស្រ័យនៅត្រចៀកឬសំឡេងមិនល្អចឹងពាក្យហ្នឹងដូចជើងបដូរតែសតវិញ្ញាណទេដូចចក្ខុវិញ្ញាណដែរយើងបដូរវិបាកក្នុងទីនេះយើងជួបអកុសលវិបាកតាមត្រចៀកណែឬសំឡេងមិនល្អនឹងជាអនិច្ចារម្មណ៍ឧទាហរណ៍ដូចជាគេនិយាយពាក្យមិនល្អដូចជាជេរស្ដីបន្ទោសពាក្យតេះដៀលទៅគោះបោះបោកអីសពគ្រប់ហ្នឹងហើយកិច្ចដែលឮហ្នឹងឈ្មោះបលីហៅថាសវនកិច្ចប្រែថាកិច្ចឮសំឡេងហ្នឹងហើយកិច្ច14ហ្នឹងតើអាចទិញនៅឡើយទេតែញោមមើលស្លាយទៅមុខអាចទិញមុនក៏បានដែរអញ្ចឹងកិច្ចឮសំឡេងគឺឮសំឡេងមិនល្អរាល់ថ្ងៃហ្នឹងតាមតិចបាទយើងហ្នឹងថ្ងៃញាតិញោមសង្កេតថាបើសិនជាញាតិញោមទទួលពាក្យជេរពាក្យស្ដីបន្ទោសពាក្យតេះដៀលអីទាំងអស់ហ្នឹងច្រើនណាញាតិញោមត្រូវដឹងថាញាតិញោមសម្បូរដោយអកុសលវិបាកឡប់ជេរគេច្រើនមកហ្នឹងឯងបើគេជេរយើងជាតិនេះហ្នឹងឯងចឹងបានថាមនុស្សដែលត្រូវគេតេះដៀលច្រើនគេរិះគន់ច្រើនសម្បីប្រពុតក៏ដោយហ្នឹងមិនអត់ហេតុទេណាសិតសំមកมันល្អហើយគេជេរច្រើនគេស្ដីច្រើនគេបន្ទោសច្រើនហ្នឹងហើយបើថាអ្នកមិនសូវជួបរឿងហ្នឹងច្រើនទេមានន័យថាបុគ្គលហ្នឹងគឺល្អច្រើនជួបរឿងល្អច្រើននៅក្នុងជីវិតដែរសំបនច្រើនដែរអញ្ចឹងបើយើងមើលវិស័យការងារវិញអ្នកណាខ្លះដែលធ្វើការងារហើយជួបរឿងនឹងតាមតិចច្រើនជាងគេដែលជាអកុសលវិបាកណាញាតិញោមការងារអីដឹងហ្នឹងនិយាយពីរូបថ្ងៃមុនវិស័យសុខាភិបាលខាងពេទ្យគ្រូពេទ្យវះកាត់អីចឹងលើសំឡេងវិញអ្នកណាដែលជួបរឿងនឹងច្រើនការងារអីមានតារាចម្រៀងអត់វិស័យអប់រំក្រូពេទ្យដែលសូអ្នកជំងឺធ្ងោអីស្រែកអីពេទ្យណែហ្នឹងគេស្រែកដែរធ្ងោប្រាប់ត្អូញត្អែអ្នកការងារអូនឆ្លងច្បាប់លោកម្ចាស់ដល់ច្បាប់មេធាវីហ៎កណានទៀនតឡាការចៅក្រមពន្ធនាគារអញ្ចឹងគឺពន្ធនាគារអូទៅជួបច្រើនទាំងរូបភាពទាំងសំឡេងអីណាច្រើនក៏ឆ្លុះគ្នាទៀតខ្លះឆ្លុះគ្នាវាយគ្នាពេញនឹងក៏មានដែរទៀតមកចូលទៅសរុបប្រព័ន្ធប្រូណាចាប់តែកន្លែងអកុសលពិបាកអីទៅចូលទៅហ្នឹងហ្នឹងអូយ៉ាងវិស័យពេទ្យហ្នឹងក៏មានខាងអ្នកធ្វើការខាងគុកឆ្មាំគុកអីចឹងទៅហើយចៅក្រមហើយសម្រាប់អាត្មាមួយទៀតបើសម្រាប់ជំនាញអាត្មារៀនអាត្មាហ្នឹងឯងជួបរឿងច្រើនជាងគេអ្នកប្រឹក្សាយោបល់ផ្លូវចិត្តហ្នឹងឯងខាង counseling ហ្នឹងគឺពេញទំហឹងឯង
ជួបច្រើនមែនទែនហើយអ្នកដែលអាត្មាធ្លាប់ចូលទៅកន្លែងអង្គការសុខភាពផ្លូវចិត្តហ្នឹងឯងដែលព្យាបាលមនុស្សមានវិបត្តិផ្លូវចិត្តហ្នឹងច្រើនមែនទែនណាណា ហើយគ្រូពេទ្យពេលខ្លាំងអង្គុយស្ដាប់រឿងគេមួយម៉ោងកន្លះគេគោលការណ៍45នាទីទៅមួយម៉ោងហ្នឹង45នាទីក្នុងការប្រឹក្សាយោបល់ផ្លូវចិត្ត ជាស្តង់ដារអង្គុយស្ដាប់រឿងគេអង្គុយស្ដាប់ហើយអង្គុយកត់ទៀតដើម្បីយកព័ត៌មានពីគេហ្នឹងហើយទៅសួរគេម៉េចអាហ្នឹងដូចតែគ្រូពេទ្យហ្នឹងឯងញាតិញោមខាងបើកតាមស៊ីខាងអីជាដើមហ្នឹងគ្រូពេទ្យគាត់ថាពេលខ្លះ stress ឈឺក្បាលហើយណាគ្រូពេទ្យដោយសារអ្នកជំងឺគាត់ច្រើនហើយឈឺនេះឈឺនោះដាក់ថ្នាំដោយប្រតិកម្មចេះចុះគាត់ត្អូញត្អែសពគ្រប់មកនិយាយប្រាប់ហើយបើអ្នកជំងឺផ្លែកនៅចិត្តអាត្មាធ្លាប់ធ្វើបានការរៀនហ្នឹងបាន250អ្នកជួបមនុស្សជាកលការរបស់សាលាណាបើអត់ធ្វើបានគេឲ្យប្រឡងចេញហើយជួបអតិថិជនអ្នកជំងឺហ្នឹង250ម៉ោងឲ្យទៅសេចងក្រងជាសភៅក្នុងម្នាក់ទៅសេម្នាក់ម្នាក់សេម្នាក់អញ្ចឹងណារៀបរាប់មកហ្នឹងអង្គុយស្ដាប់ជំងឺគេហ្នឹងត្អូញត្អែពីរឿងស្អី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 សពគ្រប់មកហើយឥឡូវហ្នឹងក៏មិនរួចខ្លួនដែរអាត្មាចប់រៀនហើយក៏ទៅជួបរឿងតែរហូតហោហាញាតិញោមខលមកជាការតាមឆាតជាការតាមទូរស័ព្ទលោកហ្នឹងក៏សម្បូរជួបរឿងច្រើនជាងគេរឿងគេត្អូញត្អែដាក់ហ្នឹងឯងណែដើម្បីជួយគេនោះហ្នឹងហើយហើយបើលោកខាងស្រោចទឹកក៏សបូរដែរខាងពុះទាយអាមើលទាយអីអីសាប់គ្រប់នឹងខាងគូទាយហ្នឹងមែនតលោកឯងអ្នកចេះទាយហ្នឹងក៏គេទៅរកច្រើនដែរតែគាត់ថាមិនសូវជួបប្រមាណបលោកសបូរពួកភិក្ខុច្រើនអ្នកមានបញ្ហាបើអ្នកសបូរដោយសុភមង្គលសេចក្តីសុខក៏ទៅដែរទៅរកលោកស្រោចទឹកទៅរកអីហ្នឹងណែមុននឹងទៅស្រោចទឹកប្រាប់លោកមុនណាហ្នឹងហើយខ្ញុំដូចរិស័យដាក់រស់ស៊ីដូចមិនឡើងមួយរយៈនេះចេះតែជួបបញ្ហាចេះបញ្ហាចោះណាដូចថ្ងៃមុនហ្នឹងមានអ្នកខលមកសួរពីរឿងកូនពីរឿងអីម៉ាក់ហ្នឹងសួរចុះសួរឡើងស្មាខំបយលគាត់ថាលោកម្ចាស់មានផ្លូវក្នុងគេធ្វើកូនកណាហ្នឹងម៉ែថាចាំឲ្យញោមផ្លូវក្នុងទៅអីទេអាត្មាមិនចេះទេណាទៅជួយមើលផ្លូវក្នុងស្មាតែគាត់ស្ដាប់ទៅដូចចង់ស្ដាប់យោបល់ស្ដាប់យូរយូរទៅចង់ឲ្យអាត្មាទៅរកស្អីណាជួយខ្ញុំនិយាយថានិយាយហេតុផលដែលចង់ទៅឲ្យរកអីផ្សេងទៅវិញអញ្ចឹងហ្នឹងហើយអាត្មានេះជួបរឿងច្រើនអកុសលវិបាកតាមសោតៈវិញ្ញាណហើយរឿងគេខ្លះមិនអង្គុយស្ដាប់មួយនាទីពីរនាទីខ្លះជាប់មាត់ជាងមួយម៉ោងជាងឯណោះស្ដាប់សិតតែរឿងហ្នឹងយូរយូរធុញដែរហ្នឹងហ្នឹងហើយនរណាទៀតគឺព្រះសម្មាសម្ពុទ្ធសោតវិញ្ញាណរបស់ព្រះអង្គហ្នឹងគឺសម្បូររឿងអ្នកទៅជួបទាំងភិក្ខុសង្ឃទាំងញាតិញោមផ្សេងផ្សេងកាត់ទុកនាងបដាចារាយជាដើមហ្នឹងហើយខ្លះគេជេរព្រះអង្គអីចឹងតែអញ្ចឹងសម្រាប់អ្នកដោះស្រាយបញ្ហាគឺជួបរឿងហ្នឹងច្រើន
តាមសោតវិញ្ញាណនិងសម្រាប់អ្នកប្រឹក្សាយោបល់ហ្នឹងគឺតែងតែជួបវិភាសាក្នុងរឿងហ្នឹងចឹងជាអកុសលវិបាកតែមិនជាបញ្ហាអីទេណាបានទទួលរឿងទាំងអស់ហ្នឹងហើយវាជាបទពិសោធន៍ហើយមានចិត្តមេត្តាស្ដាប់ហើយក៏បានជួយពួកគាត់ទៅបាននិយាយបានប្រាប់បានណែនាំអីចឹងទៅហ្នឹងវាជាបុណ្យកុសលប៉ុន្តែជាអកុសលវិបាកតាមសោតវិញវិញ្ញាណមកពីយើងឧស្សាហ៍តែនិយាយផ្ដេសផ្ដាសប្រាប់គេនិយាយអកុសលរំខានតាមតិចគេផងហ្នឹងអកុសលទាំងអស់ហ្នឹងវានាំឲ្យមានវិបាកដូចជាអកុសលវិបាកវិញនឹងចឹងហ្នឹងប៉ុណ្ណឹងញាតិញោមដូចតាមមកយើងអស់ចាំជួបគ្នាថ្ងៃស្អែកបន្តទៀតចុះទាំងសំណួរទាំងអីក៏ឆាប់ទទួលត្រឹមហ្នឹងចឹងសូមជើញោមខុនហេងសាយមេត្តាបញ្ចប់គណៈចក្រោសូមអង្កាសពេញចក្រោឲ្យធម្មញ្ញទាំងអស់កម្មតោះទាំងអស់គ្នាពុទ្ធ